បាទសូមគោរពនឹងជំរាបសួរបាទតដល់ប្រិមត្តទូរទស្សនិកជនបាទក៏ដូចជាពុកម៉ែបងប្អូនដែលកំពុងតែរង់ចាំបាទទស្សនាការផ្សាយផ្ទាល់បាទរបស់ភេកទូរទស្សន៍កីឡាអនឡាញបាទនៅការប្រកួតលក្ខណៈមិត្តភាពបាទដកស្រង់បច្ចេកទេសបាទក៏ដូចជាសមត្ថភាពបាទរវាងក្រុម TN កណ្ដាលបាទឯកការប្រកួតធ្វើឡើងនៅទីលានបាល់ទាត់ KMH Park បាទបណ្ដោយផ្លូវវែងស្រេងជាប់នឹងរោងចក្រដំបូលខៀវបាទហើយក៏សូមខន្តីអធិស្ឋានបាទទៅដល់ពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តទូរទស្សនិកជនបាទក៏អធិស្ឋានមួយទៀតទៅដល់ខាងក្រុម TN កណ្ដាលបាទក្រុមការងារទូរទស្សន៍កីឡាអនឡាញបាទបានយឺតយ៉ាវការផ្សាយបាទរយៈពេលប្រមាណជា5នាទីបាទបញ្ហាមានបញ្ហារអារអួលបន្តិចបាទគឺខ្សែគាត់អត់ស្គាល់អញ្ចឹងណាបាទមួយរយៈហ្នឹងគឺយើងធ្វើការផ្សាយកាត់ភ្លៀងកាត់អីរាល់ថ្ងៃអញ្ចឹងណាបាទអញ្ចឹងក៏ប៉ះទឹកប៉ះអីអញ្ចឹងទៅឆ្លងបាទអត់ចេញបាទតម្រាំតែសារ៉េចេញមកវិញហ្នឹងបាទយឺតអស់5នាទីបាទអញ្ចឹងក៏សូមអធិស្ឋានផងបាទហើយឥឡូវនេះគឺផ្សាយផ្ទាល់វិញធម្មតាហើយការប្រកួតលក្ខណៈមិត្តភាពកម្ដៅសាច់ដុំដកស្រង់សមត្ថភាពក៏ដូចជាបច្ចេកទេសហើយក៏ដូចជាត្រៀមនឹងធ្វើការប្រកួតឡើងទៅវគ្គ16ក្រុមចុងក្រោយសម្រាប់ក្រុម TN កណ្ដាលមកជើងទៅណាបាទបើរក្សាចាប់បាល់បានបាទហើយសូមប្រិមិត្តទូរទស្សនិកជនបាទក៏ដូចជាពុកម៉ែបងប្អូនជួយចែកបាទរំលែកជាបន្តម្នាក់មួយផងបាទសូមជួយแชร์មួយទាំងអស់គ្នាផងបាទហើយក៏អាចមកជួយរួមទស្សនាផ្ទាល់បានដែរបាទនៅទីលានបាល់ទាត់ KMH Park បាទនៅបណ្ដោយផ្លូវវែងស្រេងជាប់នឹងរោងចក្រដំបូលខៀវហើយនៅម៉ោងប្រហែលជា6ក្រុមការងារទូរទស្សន៍កីឡាអនឡាញបាទធ្វើការផ្សាយផ្ទាល់តែម្ដងការចាប់គូវគ្គ16ក្រុមចុងក្រោយសម្រាប់ពានរង្វាន់ KMH Champions League រដូវកាលទី3បាទមកជើងទៅណាបាទឡើងទៅខាងលើយើងគួរតែដឹងតែថាការពីម្សិលមួយថ្ងៃបាទធានកណ្ដាលក៏ទើបតែមិត្តភាពហើយដែរទេជាមួយនឹងភ្នំពេញក្រោនុយ17ហើយធានកណ្ដាលក៏បានចាញ់បាទក្រោមថ្មីជើងក្រុមភ្នំពេញក្រោនុយ17លទ្ធផលក្រាស់ក្រែលមែនទែនគឺ4-1បាទបញ្ចប់ទៅលទ្ធផលគឺ4-1ការប្រកួតដកស្រង់សមត្ថភាពក៏ដូចជាបច្ចេកទេសដែលធ្វើឡើងនៅកីឡាឋាន OSN បាទហើយការនោះក្រុមការងារទូទៅកីឡាអនឡាញក៏ទៅធ្វើការផ្សាយដែរបាទថ្ងៃនេះឡើងមកថាអធិប្បាយនៅខាងលើព្រោះថាក្រុមការងារធ្វើការផ្សាយតែកាមេរ៉ាមួយទេបាទអញ្ចឹងឡើងមកខាងលើអង្គុយថាអធិប្បាយនៅខាងលើអញ្ចឹងរឿងខ្យល់បន្តិចហើយបាទអរប្រិមិត្តសូមជួយចែករំលែកជាបន្តម្នាក់មួយផងបាទបាទចុចមកជើងឡើងមកខាងលើក៏ប៉ុន្តែបាល់នេះគឺចំហក្រៅលបែងបាត់ទៅហើយអាការប្រកួតនេះគឺរវាងក្រុម TN កណ្ដាល FC បាទជាមួយនឹងក្រុមបូរីរ៉ាត់បាទកុំច្រឡំបូរីរ៉ាត់បាទមិនមែនទេបាទមកមូលដ្ឋានរបស់គាត់ហ្នឹងនៅឯខេត្តកំពតឯនោះបាទមិនមែននៅភ្នំពេញទេបាទក៏ប៉ុន្តែបើសិនជាមើលឯកសណ្ឋានមកផ្លែតទៅស្តៀងនឹងឯកសណ្ឋានរបស់ក្រុម Prader បាទស្តៀងមែនទេខុសតែផ្លាកលេខទេផ្លាកលេខរបស់ក្រុម Prader ហ្នឹងគឺ5មាសបាទហើយផ្លាកលេខរបស់បូរីរ៉ាត់ហ្នឹងគឺពណ៌ប្រាក់បាទខុសគ្នាត្រង់មួយមាសមួយប្រាក់ណាក៏ប៉ុន្តែសិតតែលៀបជ័យដូចគ្នាទេមាសប្រាក់បាទម្យ៉ាងម្នាក់តាមឆាប់បាល់លឿនលឿនតាមដងសៀងមុនីរត់បាទសៀងមុនីរត់បាញ់មកជើងយកពីចម្ងាយអ្នកចាំទីបាទជួយសង្គ្រោះបានប្រិយមិត្តសូមជួយចែករំលែកជាបន្តម្នាក់មួយផងបាទហើយថ្ងៃនេះក្រុមការងារបានធ្វើការផ្សាយទៅកាមេរ៉ាមួយទេព្រោះថាត្រូវបែងចែកជាក្រុមបាទមួយក្រុមទៅផ្សាយផ្ទាល់បាទការចាប់គូពានរង្វាន់ KMA Champions League រដូវកាលទី3វគ្គ16ក្រុមចុងក្រោយហើយមួយក្រុមទៀតហ្នឹងក៏មក KMA Park បាទហើយក៏មានបរិយៈរវល់ផ្សេងផ្សេងរៀងរៀងខ្លួនយ៉ាងទៅបាទអញ្ចឹងក៏ថ្ងៃនេះធ្វើការផ្សាយបានទៅកាមេរ៉ាមួយទេទៅហើយខាត់ជោគកណ្ដាល
ទៅរសាចាប់បាល់បានបាទអីក៏សូមអធិស្ឋានផងព្រោះថាមុននេះបន្តិចគឺម៉ោងការប្រកួតចាប់ដើមបាន5នាទីហើយអញ្ចឹងក្រុមការងារអាចបានដាក់ម៉ោងទេបើមិនជាដាក់ទៅអាចនឹងខុសបាទមែនតើក្រុមធានកណ្ដាលគាត់មានការប្រកួតលក្ខណៈមិត្តភាពញឹកមែនតើបាទគាត់មិត្តភាពញឹកណាស់ប្រមាណប្រហែលជាមួយសប្តាហ៍មុនហ្នឹងមួយវីសាខាបន្ទាប់មកពីវីសាខាជាមួយនឹងក្រោនបាទហើយឥឡូវនេះគឺជាមួយនឹងបូរីរ៉ាត់បាទដែលមានមូលដ្ឋាននៅខេត្តកំពតឯនោះបាទស្រូឡានខាងលើបាទទម្លាក់មកអ្នកចាំទីមែនតើខ្ញុំទៅសើទៅដល់គាត់បាទគាត់នៅដល់កំពតក៏ប៉ុន្តែគាត់មកប្រគល់លក្ខណៈមិត្តភាពដល់ទីលានបាល់តតខេមអេកផាកបាទបើហេតុតែចង់បាញ់ញើសបាយសបាយទៅហើយបើបើរក្សាចាប់បាល់បានហើយបាល់នេះក៏ជំហរក្រៅលបែងដែរបាទប្រិយមិត្តសូមជួយចែកលម្លែកជាបន្តម្នាក់មួយផងបាទបាទលោកគ្រូអញ្ញាកដាផ្លុំកញ្ចែបាទបាល់ហ្វ្រីគិករបស់ប៊ូរីរ៉ាត់បាទចង់តែជាប់មាត់ចង់ទៅប៊ូរីរ៉ាមបាទគួរមកក្បាលមកខ្លីៗបាញ់មកជើងពីយងាយយកតែម្ដងបាទក៏ប៉ុន្តែបាល់នេះគឺចេញទៅខាងក្រៅបាទខុសឆ្ងាយដែរបាល់ goal kick បាទបើរក្សាបាទគឺជាអ្នកចាំទីរបស់ក្រុមធានកណ្ដាលបើរក្សាគាត់ចាំបានតែពៀនបាទជាស្ដាយបើរក្សាគាត់លេងបានតែការប្រកួតលក្ខណៈមិត្តភាពអីទេបាទបើសិនជាពានរង្វាន់ KMA Champion League គាត់អាចបានលេងទេបាទបាននិយាយទៅគឺគាត់អាចមកតែម្ដងព្រោះគាត់គឺត្រូវបានគេហៅថាឈប់សម្រាកណាគាត់ឈប់លេងបាល់ណាបាទអញ្ចឹងការប្រកួតលក្ខណៈមិត្តភាពអញ្ចឹងគាត់មកចូលរួមសប្បាយសប្បាយបាទបែកញើសអញ្ចឹងទៅបាទខ្ញុំឲ្យភ្លេចវិជាគុណអញ្ចឹងទៅតែបើតាមឈ្មោះនៅក្នុងពៀនគឺលែងមានគាត់ហើយបាទបាទសឹមនេះរត់មួយទល់មួយទម្លាក់មកខាងក្រោមបាទស្រូឡានទៅខាងលើទៅហើយបាទធានកណ្ដាលអ្នកចាំទីចាប់បាល់បានបាទមកដៃពីអ្នកចាំទីមកនេះគឺឆ្ងាយមែនទែនបាទចង់ដល់ពាក់កណ្ដាលទីលានបាទបាទកប់មួយសិនលោកគ្រូញ៉ាកដាផ្លុំកញ្ចែហ្វូតបាទប៉ះទង្គិចគ្នាបន្តិចឯក៏សុំទោសបាទជួយលើកវាហៅថា fair play ណាចុចមកជើងឡើងមកខាងលើលេងបាល់វែងវែងគោះមកក្បាលមកឲ្យល្អណាស់ប្រធានក្រុមផងមកកាប់ទៅអត់រួចទេបាទលោកគ្រូញ៉ាកដាល់ហ្វូតម្ដងទៀតហើយបាបាទបាល់ហ្វ្រីគិករបស់ក្រុមប៊ូរីរ៉ាត់បាទបាទប៊ូរីរ៉ាត់មកជើងណែប៉ះនឹងរបារទីឡើងទៅខាងលើបាទស្ដាយមែនទែនបាទមកជើងប៉ះនឹងរបារទីមែនទែនទេបើសិនជាសុទ្ធអ្នកចាំទីជួយសង្គ្រោះបានស្ដាយល្មមហ្នឹងណាបាទបើសិនជាសុទ្ធចូលក៏អត់ទៅក៏ប៉ុន្តែបើសិននិយាយថាសុទ្ធទៅប៉ះបកូលទីប៉ះរបារទីនេះបើអូបើស្ដាយមែនទែនប
បាទតែតមកក្បាលមកបាទមួយមួយខ្លីខ្លីសិនបាទតម្រាក់ទៅស្លាប់ខាងស្ដាំក៏ប៉ុន្តែទៅអត់ជាមួយនឹងខ្សែការពារទេបាទធានកណ្ដាលគាត់ប្រមោផ្ដុំព្រោះថាគាត់ក៏មានការផ្លាស់ប្ដូរកីឡាករមួយចំនួនដែរហើយគាត់ក៏បាទមែនទេគាត់ដាក់កីឡាករថ្មីថ្មីចូលដែរព្រោះថាឈានចូលវគ្គ16ក្រុមចុងក្រោយហ្នឹងសម្រាប់ពានរង្វាន់ KMA Champions League គឺបើកសិទ្ធឲ្យក្រុមទាំង16បាទផ្លាស់ប្ដូរកីឡាករបាន4បាទអញ្ចឹងក៏ធានកណ្ដាលគាត់ក៏បានដាក់បងសឿមរីរត់វិញដែរនេះសឿមរីរត់កំពុងតែគ្រប់គ្រងបាល់បាទបាទ1ទល់1បាទអញ្ចឹងគាត់ធ្វើការប្រគល់លក្ខណៈមិត្តភាពឲ្យស៊ាំជាមួយនឹងគ្នាហើយក៏ដូចជាពង្រឹងក្រុមដើម្បីឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយញាក់ដាច់អ្នកចាំទី3រក្សាចូលបាទ1ទល់នឹង0 1ទល់នឹង0ហើយបាទបូរីរ៉ាត់បូរីរ៉ាត់បាទល្អមែនទែនបាទនាំមុខទៅលើក្រុមធានកណ្ដាល1ទល់នឹង0បាទល្អមែនទែនបាទមកក្របបាត់ទៅហើយបាទ1ទល់នឹង0ហើយហើយបើតាមខ្ញុំមើលជាក់ស្ដែងទៅធានកណ្ដាលក៏អត់ដាក់កីឡាករពេញជើងលេងប្រមាណដែរព្រោះតែកីឡាករធានកណ្ដាលខ្ញុំស្គាល់ច្រើនដែរបាទបើតើថ្ងៃនេះដូចជាដាក់កីឡាករបំរុងច្រើនបាទឆាបាល់បានដួងច័ន្ទជីវ័នឲ្យមកជាបន្តទៀតបាទបោះមកខាងក្រោមឲ្យសឿមនីរត់សឿមនីរត់ងើយមើលបុតសិនមកជើងពីចម្ងាយទៅណាអូយបាទខ្លាំងមែនទែនក៏ប៉ុន្តែបាទឡើងទៅខាងលើបាទអាចមើលឃើញដែរព្រោះថ្ងៃនេះគឺមេឃរលឹមបាទតែតែឈប់ភ្លៀងដែរទេបាទមុននេះបន្តិចគឺមេឃភ្លៀងបាទហើយរលឹមមកតក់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 ទីលានដាក់ទឹកអត់ទាន់អស់ហ្មងខ្យល់នៅតែបន្តធ្លាក់បាទអញ្ចឹងអត់អាចទុកចិត្តបានដែរបាទគូមកក្បាលឡើងមកខាងលើបាទបាល់ចេញទៅខាងក្រៅបាទមីនថ្ងៃហ្នឹងមកបាទ2នាក់បាទមក2នាក់បាទអាយដៃខ្លីទាំង2បាទហើយនៅលើនេះអត់ល្ងាលីងបាទចង់រួញហើយបាទកាឡាក៏គាត់អត់ល្ងាទេមែនតើគាត់រត់បែកញើសអញ្ចឹងណាហើយនៅខាងក្រោមក៏មិនសូវខ្យល់ខ្លាំងឯងដូចនៅខាងលើទេបាទឡើងមកខាងលើចូលប្រហែល25ម៉ែត្រខ្ពស់ដែរបាទទម្លាក់មកខាងក្រោមខ្លីៗសិនបាទទម្លាក់មកអ្នកចាំទីបាទបើរក្សាបាទខ្លីៗនៅតំបន់ខាងក្រោមមែនតើការប្រគល់លក្ខណៈមិត្តភាពចេះគឺអត់មានកដាស់11អ្នកដំបូងទេបាទហើយសម្រាប់កីឡាករក៏អត់មានកំណត់ដែរថាដាក់កីឡាករបរទេសបានប៉ុន្មានកីឡាករអាជីពអីចឹងគឺអត់មានកំណត់ទេបាទដាក់បានមួយសេរីតែម្ដងបាទមែនតើទៅជិតដល់ថ្ងៃ1ហើយបាទថ្ងៃ1នឹងជួបគ្នានឹងការប្រកួតពានរង្វាន់ KMA Cup បាទវគ្គផ្ដាច់ព្រាត់បាទដណ្ដើមពានរង្វាន់ KMA Cup ឲ្យ18បាទរវាងក្រុមសម្ព័ន្ធកោសលនៅបកជាមួយនឹងក្រុមព្រះខណ្ឌរាជស្វាយរៀងឲ្យ18បាទវគ្គផ្ដាច់ព្រាត់តែម្ដងនៅទីលានបាល់ទាត់ KMA Parkបាទផ្សាយតលើពេកទូរទស្សន៍កីឡាអនឡាញនៅវេលាម៉ោង4និងម៉ោង6បាទហើយសម្រាប់ពានរង្វាន់ KMA Champion League គឺនៅថ្ងៃស្អែកមួយថ្ងៃទៀតប
បាទថ្ងៃស្អែកគឺជាការប្រកួតបិទបញ្ចប់សម្រាប់វគ្គសន្សំពិន្ទុតែម្ដងទាំង4ពូលតែម្ដងបាទនិយាយទៅគឺការប្រកួតបិទពូលតែម្ដងហើយចាប់ពូលនៅថ្ងៃនេះហើយបាទទម្លាក់មកខាងក្រោមខ្លីបាទលើកបាល់វែងមកក៏ប៉ុន្តែទៅរួចទេខ្សែការពារតែតមកក្បាលមកវិញបាទប្រើលឿនទៅហើយបាទនៅឧត្តមបាទឧត្តមខ្សែការពារស្លាយបាទឧត្តមនេះគាត់ចំណេញណាគាត់លេងជាអ្នកចាំទីក៏បានគាត់លេងជាខ្សែប្រយុទ្ធក៏បានបាទពេលនៅពានរង្វាន់ KMA Champion League គាត់ធ្វើជាអ្នកចាំទីតោះទៅពេលការប្រកួតលក្ខណៈមិត្តភាពគាត់ធ្វើជាខ្សែប្រយុទ្ធឡើងទាត់ហើយទៅរក្សាគាត់មកចាំទីវិញបាទគាត់លេងបានច្រើនរ៉ូលដែរបាទបញ្ជូនមកជាបន្តទៀតងើយមើលបុតមួយសិនបាទចុចមកជើងមកនេះអ្នកចាំទីចាប់បាល់បានបាទបាទបាទឲ្យមកជាបន្តទៀតខ្លីបាទដួងច័ន្ទជីវ័នបាទសកម្មមែនទែនហើយតែការប្រកួតរបស់ក្រុមធានកណ្ដាលភាគច្រើនគឺតែមានគាត់ហើយបាទជាមួយនឹងអ៊ូលីហុងបាទភាគច្រើនហ្នឹងគឺមានគាត់ជាមួយនឹងអ៊ូលីហុងគឺថាតែមានបាទដូចជាវ៉ាន់រីណាបាទគឺសិតតែជាកលាករល្អៗហើយបាទស្រូឡើងទៅខាងលើបាទហើយបាទកលាករលេខ11ដូចជាឈ្មោះបាទលៀងសបាទលៀងសបាទគាត់របួសបាទអញ្ចឹងគឺខានឃើញគាត់រៀងយូរដែរហើយបាទក្រោះចូលមកណែបើរក្សារត់ចេញមកដោលអត់តន់ទៅណាឆ្ងាយទេបាទហ្វាំងទៅវិញស្លាមខាងឆ្វេងក្រោះឡើងទៅណែបាទដល់ស្លាមស្ដាំវិញម្ដងពេនចូលមកខាងក្នុងខ្សែការពារផ្ដាច់បើរក្សារត់ចេញមកចាប់បាល់បានបាទបាលៀងសថ្ងៃមុនគាត់របួសហើយបើតាមខ្ញុំចាំបានគឺកាលនោះបាទគាត់ផ្លាស់ប្ដូរចូលបាទផ្លាស់ប្ដូរចូលលេងអត់ទាន់បាន5នាទីបងប៉ាំងខ្ញោកបាទរបួសតាំងពីពេលក្នុងរហូតមកបាទដល់ឥឡូវនេះគឺអត់ទាន់បានឃើញបង្ហាញខ្លួននៅក្នុងការប្រកួតណាមួយទេកាលនោះប្រហែលជារបួសត្រូវប៉ះទង្គិចធ្ងន់បាទតាមមើលព្រោះតែឃើញគាត់ដើរអត់រួចផងបាទបាទបញ្ជូនជាបន្តមកកាឡាខលលេខ33បាទចុចមកស្លាបខាងស្ដាំបាទក៏ប៉ុន្តែបាល់នេះចេញទៅខាងក្រៅបាទធានកណ្ដាលគឺសម្បូរដល់កាឡាខលច្រើនមែនទែនបាទថ្នាលក៏មានបាទកាឡាខលអតីតកាឡាខលអាជីពក៏មានបាទមែនទែនក្រុមធានកណ្ដាលគឺសម្បូរដល់កាឡាខលមែនទែនបាទហើយបាទក្រុមធានកណ្ដាលក៏ត្រៀមបាទរៀបចំខ្លួនដើម្បីចូលរួមការប្រកួតពានរង្វាន់សម្ដេចអគ្គមហាភ្ញាចក្រីហេងសំរិនបាទរដូវកាលទី2ដែលនឹងមានការផ្សាយផ្ទាល់បាទនៅលើ page ទូរទស្សន៍កីឡាអនឡាញដូចគ្នាបាទនៅរដូវកាលទី2ហើយការប្រកួតនឹងក៏នឹងអាចធ្វើឡើងនៅទីលានបាល់ទាត់ KMA Park ដែរបាទប្រហែលជាឈប់ធ្វើនៅកីឡាឋានកងយុទ្ធពលខេមរៈភូមិន្ទបាទហើយកាត់ start ចាស់ហើយបាទការពីរដូវកាលទី1នឹងធ្វើឡើងនៅកីឡាឋានកងយុទ្ធពលខេមរៈភូមិន្ទបាទហើយកាត់តែ start ចាស់បាទតទៅពេលចប់ពីរង្វាន់សម្ដេចអគ្គមហាភិញាចក្រីហេសំរិនរដូវកាលទី2នឹងចូលមកដល់ពានរង្វាន់ KMA Champion League រដូវកាលទី4វិញបាទមែនតើនេះគឺវល់ជុំបាទ
យើងគួរដឹងថាការពីរដូវកាលទី1ហ្នឹងគឺអាណាចក្របៃតងគាត់ជាអ្នកលើកពានបាទក្រោយយកឈ្នះសម្ព័ន្ធយុវជនមូស្លីមកម្ពុជាបាទកាលនោះដូចជាប្រមាណទេខ្ញុំភ្លេចលទ្ធផលបាត់ហើយបាទខ្ញុំចាំអាណាការប្រកួតធ្វើឡើងនៅភូកលាឋានជាតិហើយកាលនោះផងដែរគឺមាន fan ទៅច្រើនមែនទែនបាទ fan ខាងសម្ព័ន្ធយុវជនមូស្លីមកម្ពុជាទៅចូលរួមឡើងពេញបាទពេញកន្លែងអង្គុយ VIP បាទឡើងពេញក៏អីបាទហើយគាត់ទៅបាទអូមានធុងផងអីផងបាទគ្រប់ត្របាទលើកទឹកចិត្តហើយខាងក្រុមអាណាចក្របៃតងក៏មាន fan ទៅដែរក៏ប៉ុន្តែអត់ច្រើនដូចជាខាងសម្ព័ន្ធយុវជនមូស្លីមកម្ពុជាទេបាទហើយការនោះគឺថាល្អមើលមែនទែនមកជើងទៅណែបាល់នេះគឺចេញទៅខាងក្រៅសម្រាប់ពានរង្វាន់ KMA Champion League កាលពីរដូវកាលទី2គឺក្រុមពោសានជ័យបាទពោសានជ័យគាត់គឺជាអ្នកលើកពានកាលពីរដូវកាលទី1ហ្នឹងគឺ The Soul The Soul បានផ្លាស់ប្ដូរឈ្មោះហើយបាទជាស្ដាយគឺបាត់មុខបាត់មាត់ហើយក៏ប៉ុន្តែមានកីឡាករមួយចំនួនហ្នឹងក៏បានមកចូលរួមជាមួយនឹងក្រុមថ្មីហ្នឹងគឺក្រុមគ្រូសាប៊ីជេងបាទតម្លែមកខាងក្រោមខ្លីៗសិនបាទឲ្យមកជិះបន្តទៀតបាទដឹកចូលមកខ្លីៗអូយបាទ1 2គ្នាបានល្អទេរៀងខ្លាំងបន្តិចបាល់ចេញទៅខាងក្រៅបាទបាទបាល់បោះទូរបស់ក្រុមធានកណ្ដាលបាទបាទឲ្យទៅអត់ទៅមុខទេដកទឹកបាទស្រូឡើងមកនេះគឺមកដល់អ្នកចាំទីបើរក្សាបាទបាទគឺបាទអធិស្ឋានបាទទទួលពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តបាទម្ដងហើយម្ដងទៀតបាទអធិស្ឋានខ្លាំងមែនទែនបាទគឺមានបញ្ហាអ៊ីនធឺណិតធ្វើຕົកបន្តិចបាទមេឃគាត់ភ្លៀងបាទមេឃក៏ភ្លៀងហើយលឹមធ្លាក់ខ្យល់ធ្លាក់អីមកអញ្ចឹងទៅអ៊ីនធឺណិតក៏ចង់រួញទៅតាមហ្នឹងបាទអញ្ចឹងក៏មានបញ្ហាអ៊ីនធឺណិតបាទដាច់អ៊ីនធឺណិតរារួលបន្តិចបន្តួចបាទអញ្ចឹងក៏សូមអធិស្ឋានផងបាទក៏ប៉ុន្តែឥឡូវនេះគឺមកវិញជាធម្មតាហើយបាទអញ្ចឹងសូមជួយចែករំលែកបាទសាជាថ្មីម្ដងទៀតម្នាក់មួយផងបាទជួយចែករំលែកសាជាថ្មីម្ដងទៀតម្នាក់មួយផងបាទហើយក៏សូមអធិស្ឋានម្ដងទៀតបាទអំបញ្ញមិញគឺមានបញ្ហាដាច់អ៊ីនធឺណិតបាទអរគុណច្រើនបាទដកទ្រូងមួយពីនៅឧត្តមបញ្ជូនមកឲ្យសឿងមនីរតន៍សឿងមនីរតន៍ស្រូតឲ្យនៅឧត្តមវិញនៅឧត្តមនៅឧត្តមណាបាទយ៉ាងណាដែរទម្លាក់មកឲ្យសឿងមនីរតន៍ប្រេមើបុតមួយសិនមកជើងមកប៉ះខ្សែការពារមែនតើនៅរៀបប្របាក់សុទ្ធបន្តិចនៅមុខទីហ្នឹងគឺដកទឹកបាទហើយនៅស្លាបខាងស្ដាំនៅតំបន់កណ្ដាលក៏រៀងដកទឹកដែរអញ្ចឹងជាបញ្ហាមួយដែរបាទផ្លាស់ប្ដូរកីឡាករមួយរូបបាទសម្រាប់ខាងក្រុមធានកណ្ដាលបាទគឺនៅឧត្តមបាទបាទរុជមាសួរប្រមតតានិកជនជំនួសដៃជើងតាច់ដោយសារ admin 07ត្រូវមានភារៈដែលទៅរៀបចំការផ្សាយមួយទៀតបាទល្ងាចនេះយើងមានការផ្សាយផ្ទាល់ការចាប់ឆ្នោតការចាប់ពូលបាទវគ្គ16ក្រុមវគ្គ16ក្រុមអីល្ងាចនេះបាទការចាប់ឆ្នោត
បាទគឺចាប់ឆ្នោតវគ្គ16ក្រុមចុងក្រោយបាទវគ្គ16ក្រុមចុងក្រោយដោយសារតែរត់ណារត់ណាអាចតាក់ទងទៅកាន់ page TN កណ្ដាល page ពុស្ណូកាបានបច្ចុប្បន្ននេះអត់ដឹងថាគាត់ប្រជុំការជ្រើសរើសកីឡាករណាសម្រាប់ក្រុមពុស្ណូកាណាបើពីមុនគឺមានការជ្រើសរើសកីឡាករជាជួបប្រមិត្តជាថ្មីម្ដងទៀតការផ្សាយផ្ទាល់របស់យើងនេះធ្វើឡើងនៅទីលាន KMH Park រវាងក្រុម TN កណ្ដាលរួមប្រកួតជាមួយនឹងក្រុមបូរីរ៉ាត់បាទបូរីរ៉ាត់មិនមែនបូរីរ៉ាំទេណាបាទបូរីរ៉ាត់ដែលជាក្រុមមានមូលដ្ឋាននៅឯខេត្តកំពតដែលមានមូលដ្ឋាននៅខេត្តកំពតបាទកំពុងធ្វើការប្រគួតនេះហើយការប្រគួតនេះគឺជាការសមជើងកម្ដៅសាច់ដុំថ្មីមួយទៀតហើយសម្រាប់ក្រុម TN កណ្ដាលមុនឈ្មោះទៅកាន់វគ្គ16ក្រុមចុងក្រោយពានរង្វាន់ KMA Champions League ក៏ដូចជាការត្រៀមខ្លួនសម្រាប់ប្រគួតពានរង្វាន់សម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនលើកទី2ផងដែរបាទលើកទី2ផងដែរហើយអាដាមធុលនាងបាទទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាបញ្ញាចក្រីហេងសំរិនក៏ដូចជាប្រធានការងារប្រធានមន្ទីរការងារនៅខេត្តកណ្ដាលហើយក៏ជាថ្នាក់ដឹកនាំក្រុម TN កណ្ដាលបានមានប្រសាសន៍ថាTN កណ្ដាលសម្រាប់ជុំទី2បាទជឿវគ្គ16ក្រុមចុងក្រោយ KMA Champions League គឺមានសមាជិកកីឡាករដូចជាសឿនមនីរតបាទកីឡាករបរទេស2រូបហើយនឹងកីឡាករមួយរូបទៀតប៉ុន្តែគាត់សិតជាកីឡាករចាស់ចាស់ធ្លាប់លេងពីមុនមកនៅក្នុងក្រុមដែរប៉ុន្តែដោយសារខ្លះទៅគាត់ទៅលេងក្រុមផ្សេងខ្លះទៀតក៏មិនមានញឹកនឹងការងារទើបតែវិលត្រឡប់មកជួយក្រុមវិញបាទទើបតែវិលត្រឡប់មកជួយក្រុមវិញអញ្ចឹងហើយក៏ផ្លាស់ប្ដូរសមាជិកកីឡាករ4រូបតាមកូតារបស់ KMA Champions League បានដាក់ឲ្យសម្រាប់វគ្គ16ក្រុមចុងក្រោយនេះបាទហើយប្រិមត្តខ្ញុំជឿជាក់ថាបើថ្ងៃនេះអត់ស្អើស្មាននេះអត់សូវសបោអ្នកទស្សនាទេដែលសារតែខ្លះក៏ជាប់ភិរៈការងារខ្លះទៀតក៏ចេញទៅផ្ទះអញ្ចឹងទៅបាទដល់ពេលអញ្ចឹងអត់បានទស្សនាបាទអត់បានទស្សនាការផ្សាយផ្ទាល់របស់យើងតែល្ងាចនេះ complete បាទយើងមានការផ្សាយផ្ទាល់បាទនៅទីលាននៅ office បាទរបស់ក្រុមហ៊ុន ISI បាទតាក់ទងការចាប់ pool បាទមកជើងពីចម្ងាយរបស់ក្រុមបូរីរ៉ាត់ខាងខេតកដាលបាទខាងខេតកដាលហើយនឹងកពតបាទកដាលកពតបាទខ្ញុំចង់បានកីឡាករបរទេសមកលេងក្រុមខ្ញុំអូចង់បានកីឡាករបរទេសហែបបាក់ដែរបាទពាក់ព័ន្ធទៅនឹងកីឡាករបរទេសទៅលេងក្នុងក្រុមបបាក់បន្តិចបាទដោយសារតែជីទូទៅគេមានខ្សែបណ្ដាញរបស់គេខ្សែស្លាយខ្សែបណ្ដាញរបស់គេបាទគេតាក់ទងស្រួលដល់ពេលយើងអត់ស្គាល់នឹងពិបាកនឹងការតាក់ទងតិចតែជាពិសេសកីឡាករដែលយើងអាចរកចូលក្នុងក្រុមបានច្រើនតែកីឡាករជំនឿបៃខ្មៅបើនិយាយពីនេះអាសាទៅ start តិចទៅបាទអាសាទៅ start ពូលឋានជាតិយើងហ្នឹងទៅទៅបាទពួកគាត់អាសាលេងនៅក្នុងជីទូទៅ warm up warm up ហ្នឹងក៏គាត់ធ្វើនៅក្នុងទេតែគាត់មាន team all star របស់គាត់ចឹងតាក់ទងទៅទី1ទី2អាចមកមើលការទស្សនានៅទីលាន KMH Park ជិះទៅឃើញគាត់ចឹងទៅបាទតាក់ទងគាត់មិនមែនថាតាក់ទងយកគាត់ពីក្លឹបដែលកំពុងតែគាត់ពីក្រុមដែលគាត់កំពុងលេងឯងគឺតាក់ទងគាត់ដើម្បីឲ្យគាត់មានខ្សែរយៈខ្សែស្លាយហ្នឹងក៏តាក់ទងបន្តបន្តទៀតមកបាទយើងធ្វើជា2 3តណៈចឹងណាមកជើងនេះបាទរបស់សឿនមនីរតដើមរត់រត់ចូលអត់សូវប្រមាណទេបាទដោយសារតែកម្លាំងគាត់រៀងធំថយហើយបើគិតមកដល់ពេលនេះបាទក៏សូមមកគោរពអធិស្ឋានទៅដល់ប្រិយមិត្តទូទាំងប្រជាជនដល់ក្នុងទស្សនាការផ្សាយផ្ទាល់ផងបាទរៀងរអាក់រអួលបញ្ហាអ៊ីនធឺណិតបន្តិចបាទដោយសារតែជីទូទៅដឹងស្រាប់ហើយម៉ោងថ្មនេះអាកាសធាតុបែបនេះអ៊ីនធឺណិតបបាក់ក្នុងការធ្វើការមែនទែនបាទក្នុងការធ្វើការអញ្ចឹងដូចជាយ៉ាប់យើងដែរបាទដល់ពេលអញ្ចឹងទៅតែណេតដាច់រហូតបាទតែមិនអីទេឥឡូវត្រឡប់មកវិញបាទត្រឡប់មកវិញបាទជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយក៏ជារួចទស្សនាការផ្សាយផ្ទាល់របស់យើងនៅទីលាន KMA Park ក្រុមបូរីរ៉ាត់ជួបជាមួយនឹងក្រុម TN កណ្ដាលបាទក្រុមខេត្តកពតបាទជួបជាមួយនឹងក្រុមខេត្តកដាលបាទនេះមូលដ្ឋានណាមិនមែនថាក្រុមតំណាងឲ្យខេត្តកពតឬក៏តំណាងឲ្យខេត្តកដាលអីតែម្ដងទេបាទការប្រកួតមិត្តភាពកម្ដៅសាច់ដុំនេះជាការប្រកួតត្រៀមរបស់ក្រុមធានកដាលហើយធានកដាលយើងឃើញថាការប្រកួតមិត្តភាពរបស់គាត់ញយណាស់បាទញយណាស់គាត់អត់សម្រាកទេដែលសារតែត្រៀមព្រោះអី
ពូលរបស់គាត់នៅក្នុង KMA Champions League នេះគឺអស់ហើយបាទអស់ការប្រកួតហើយសម្រាប់ការសន្សំពិន្ទុក្នុងពូលអញ្ចឹងនៅសល់តែវគ្គ16ក្រុមចុងក្រោយអញ្ចឹងអត់អត់បងអង្គទេតើបិទមិនបានសូវវខាត់ក៏មានការប្រកួតជួយយងដែរជួបច័ន្ទដាបាទឌួងច័ន្ទជីវ័នជាស្រ័យដល់បាល់តួចេញពីទីរបស់ករមខែកពតតួចេញពីទីរបស់ក្រុមខែកពតអត់ប្រងជាប់ជើងកីឡាករចំណូលថ្មីរបស់ករមធានកដាលកាពេញទុកបន្តិចបាទអត់ទាន់បានទេបញ្ជូនមកខ្សែការពារខ្សែការពារបោះទៅឲ្យបើរក្សាអ្នកចាំទីបាទរបស់ក្រុមធានកដាលបាទណាឌីនវឌ្ឍនៈកថាធានកដាលវិវិនស្ដាយអាចបានទៅជួយក្រុមទៅជើងខ្សែការពាររបស់ក្រុមធានកដាលបាទឯកសន្តានពណ៌ខៀវបាទបតក់មកត្រង់នេះអ្នកចាំទីរបស់បូរីរ៉ាត់ស្រៃថលេងបាទមកខ្សែការពារកងកតាវ៉ាន់ទូលេងនៅស្លាប់ខាងស្ដាំអូទៅជីបតបាទខ្សែត្រង់ទុកបន្តិចសិនឆ្កើមកកឡាកូលដល់3បតក់ទៅឲ្យស្លាប់ខាងស្ដាំវិញតែជ្រុលបាល់ចេញទៅក្រៅបានបាល់គប់ទូទៅលើក្រុមធានកដាលគណៈនេះឃើញថាបូរីរ៉ាត់រកបានរកគ្រាប់បាល់នាំមុខមកគ្រាប់ហើយបាទលើក្រុមធានកដាលនៅដើមវគ្គទី1អញ្ចាបាទអត់ស៊ីសង្វាក់គ្នាទេសម្រាប់កឡាខោឌួងច័ន្ទជីវ័នជួបច័ន្ទតារាអេឌួងច័ន្ទជីវ័នត្រូវហើយជួបច័ន្ទតារាកឡាខោលេខ9នេះខ្ញុំចេះច្រឡំបាទប៉ែមប៉ែលពីកឡាខោនឹងជួយបាទញ៉ារ៉ាផ្លុំកចាយបញ្ចប់ការប្រកួតនៅវគ្គទី1ទៅហើយបាទលោកសុីនេះកញ្ញាផ្លុំមន្តទានកជនបញ្ចប់វគ្គទី1លទ្ធផល1ទល់នឹង0បាទដល់ក្រុមបូរីរ៉ាត់នាំមុខក្រុមធានកដាលមកគ្រាប់រួចចាំទស្សនាការផ្សាយបន្តរបស់យើងនៅវគ្គទី2ជាបន្តទៀតគណៈនេះក្រុមការងារសុំពេលសម្រាប់មួយផ្លែសិនបាទdon't you
ិនហានខ្លាប្រយុទ្ធដណ្ដើមយោជ័យដើមបីកេតយួងថ្លៃថ្លាគ្រួសារកីឡាជាល្បីសាមគ្គីរួមដៃយងជ័យជួនជាតិក្រោបឈរឡើងOh, oh, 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 oh,
បាទត្រឡប់មកជាថ្មីម្ដងទៀតបន្ទាប់ពីមានប្រិមត្តយើងសួរថាយូរមែនបងបាទឥឡូវគេចូលលេងល្មមបាទស្របពេលថាសួរថាយូរមែនគេចូលលេងល្មមបាទប្រិមត្តឧទានឯកជនបងទស្សនាការផ្សាយផ្ទាល់របស់យើងឥឡូវត្រឡប់មកជួបគ្នាជាថ្មីម្ដងទៀតសម្រាប់ការប្រកួតនៅវគ្គទី2រវាងក្រុម TN កដាលឯកសន្តានពណ៌ខៀវទល់នឹងក្រុមបូរីរ៉ាត់បាទដែលមានឯកសន្តានពណ៌ក្រហមដែលក្រុមនេះមានមូលដ្ឋាននៅឯខេត្តក្រុមមានមូលដ្ឋាននៅខេត្តកពតបាទក្រុមមានមូលដ្ឋាននៅខេត្តកពតហើយឡើយមូលដ្ឋាននៅខេត្តកពតបាទនៅក្នុងបុរីរ៉ាត់ហ្នឹងគឺនាំមុខធានកដាលមកក្របហើយបាទលទ្ធផល 1-0 តាំងពីដើមវគ្គទី1មកម្លេះបាទឥឡូវនឹងរងចាំអត់មើលបាទជាបន្តទៀតសម្រាប់ការប្រកួតនៅវគ្គទី2ថាតើ TN កដាលអាចរកគ្រាប់បាល់តាមស្មើឬក៏យ៉ាងណាប្រិមត្តយើងទស្សនាក៏សួរចៃលេខផ្សាយតតអ្នកមួយផងបាទមានសមាជិកកីឡាករថ្មីបាទ2ទៅ3រូបដែរក្នុងការចូលរួមប្រកួតនៅទីលាន KMH មិត្តភាពថ្ងៃនេះនៅជាប់ជើងខាងក្រុមអូរ៉េរ៉ាត់អូជាបន្តទៀតទម្លាក់មកខ្លីៗកីឡាករលេខ8ហ្វាំងមួយប្របាយខ្លួនបានបញ្ជូនមកខ្សែការពារសាការពារទូបាល់នេះសិនលើកមកស្លាប់ខាងស្ដាំបាក់កីឡាករលេខ16ញ៉ាកីឡាហ្វូតហើយបាទទូបាល់ចាញ់មានបាល់ចាញ់បាល់ពីណីបាទជាស្រ័យផងណារ៉ាសុវណ្ណអើយបើអត់ដឹងទេព្រោះអត់ស្គាល់កីឡាករនិយាយត្រង់ក្រុមបូរីរ៉ាត់នេះជាក្រុមដែលថ្មីស្រឡាងតែម្ដងសម្រាប់ថ្មីសន្លាងតែម្ដងសម្រាប់ការផ្សាយផ្ទាល់របស់យើងនេះអត់ដែលឃើញគាត់ពីមុនមកទេហើយក៏អត់ដែលស្គាល់ដែរតែថាក្រុមគាត់លេងនៅកពតពីមុនមកអត់សូវបានលេងនៅយើងទេបើអត់សូវបានលេងនៅយើងទេអញ្ចឹងអត់ស្គាល់បាទជាស្រ័យផងបាទប្រិមត្តទេនិកជនជាណារ៉ាសុវណ្ណនេះតែតម្លាក់មកអើយអ្នកចាំទីចំណោថ្មីបាទរបស់ក្រុមធានកណ្ដាលដើម្បីថាដាក់អ្នកចាំទីថ្មីថ្មីខ្លះព្រោះអីការប្រកួតមិត្តភាពអញ្ចឹងធ្វើម៉េចឲ្យកីឡាករបានស៊ំទីលានបានស្គាល់ចិត្តគ្នាហើយអ្នកចាំទីក៏បានបង្ហាញសមត្ថភាពពីមកប្រកួតទៅមកក៏ប្រកួតដែរមិនថាអាងតាបើរក្សាចូលថ្ងៃណាមួយឧទាហរណ៍បើរក្សាមានភារៈរវល់លុយមួយអត់មានអ្នកចូលជំនួសឯណាក៏មានដែរអ្នកចាំទីទី2នេះងាយស្រួលក្នុងការជួយសង្គ្រោះការទម្លាក់មកត្រង់នេះល្អណាស់លើកចូលទៅក្នុងបាទឲ្យកោងតិចអត់បានបាល់មិញមានអ្នកតែតក៏តែតអត់កើតដែរបាទលេខហ្មងចុះបងអេដមីនសួស្ដីបាទយូទីណៃលេខហ្មងចុះបងលេខហ្មងចុះអីគេមិនណូរ៉ាសុវណ្ណអាសុវណ្ណបាទអត់ដឹងបាទសុំសំណួរឲ្យច្បាស់តិចមកតែត្រឡប់ទៅវិញពីខ្សែការពីខ្សែភ្ជាប់របស់ករមធានកដាលជាប់ជើងក្លាកររបស់ធានកដាលកាត់តម្លាក់មកឲ្យសឿមនីរត់មនីរត់មកជើងនេះបាទប៉ាងអ្នកចាំទីក៏ផ្លាតចេញទៅក្រៅ
ឯចាំទីមិញរៀបត្រង់យកដែរបាទដល់ពេលត្រង់យកអត់បានដល់ពេលត្រង់អត់បានទៅក៏បាល់ចេញទៅក្រៅបានបាល់ទាត់ចេញពីជ្រុងរបស់ក្រុម TN កណ្ដាលរាភិរិយទាត់ចេញពីជ្រុងដោយកីឡាករលេខ22ពងស្វែងរកបាល់ហើយបាទបាត់បាល់ទៅណាមាន4នាក់បាទ5នាក់ដែលចាំពីខាងលើដើម្បីចាំ support ឬក៏ថាចាំគ្រប់ត្រូលនៅបាល់តតចេញពីជ្រុងរបស់កីឡាករលេខ22នៅក្រុម TN កដាលនេះបាទលើកមកណាអត់មានអ្នកចាំ support ទេតែតុបបាល់មួយអត់ទាន់ឲ្យចេញទេបាទជើង TN កដាលមកជើងនេះប៉ះខ្សែការពារអ្នកចាំទីឡងចេញទៅក្រៅញ៉ាកដាលបកុលបាល់តតចេញពីជ្រុងថ្មីម្ដងទៀតឲ្យក្រុម TN កដាលកាលឹមណាលឹមគេថាសំឡេងអ្នកនិយាយពីរោះណាបាទបាទលេងសោតមិនបានបាទអត់ពីរោះនឹងមកគេយកមកនិយាយហីនិយាយលេងបាទអរគុណច្រើនបាទសរសើរគាត់ប្រាប់ថាសំឡេងបាទស្រែកជំទាលអញ្ចឹងពីរោះបើឲ្យទៅច្រៀងក៏មិនព្រោះដែរបាទមិនព្រោះដែរសំឡេងបាទស្រែកអញ្ចឹងទេលេខមិនអានតតចូលណូរ៉ាសុវណ្ណអើយអាជាស្រ័យបាទម្ដងទៀតបាទខ្ញុំអត់ស្គាល់លេខទេបាទអត់ដឹងលេខប្រហែលទៀតហ្នឹងបាទព្រួយទុំមកមិញមុននេះ admin 07គាត់អ្នកអត្ថាធិប្បាយឲ្យខ្ញុំទុំរួចដៃមិញក៏មកដល់ចំនួន admin 07តែម្ដងទៅលេងបាល់រ៉ាសម្រាប់ធានកដាលកាត់បានហើយដើមមីរបស់ក្រុមបូរីរ៉ាត់ពួកឯងទុំមកដល់មិញបាទក្រុមការងារលេខមិនអានតតចូលមុនហ្នឹងបាទអត់ដឹងដែរបាទកាន់កាមេរ៉ាតែឥឡូវជក់មើលនៅ viewfinder កាមេរ៉ាពេលចឹងអត់បានចាប់អារម្មណ៍អ្នកតតចូលបាទជាប់ជើងខាង TN កដាលហើយណាមួយលេខគាត់ពណ៌មាសអាវពណ៌ក្រហមចឹងវាអាចាំងអង់គ្លេសគេហៅថា reflect ដល់ពេលចឹងវាមើលអត់ឃើញដឹងនិយាយត្រូវមិនត្រូវអង់គ្លេសចេះម៉ាត់ពីរដែរហើយចាំងថ្ងៃដូចជាមានបញ្ហារបួសកជើងទៅហើយសម្រាប់កឡាក៏ក្រុម TN កដាលរបួសកឡាក៏ជួបច័ន្ទយូដួងច័ន្ទជីវ័នអេបាទរយអត់ចាញ់បាទដូចជាកឡាច់កជើងមិញឥឡូវមិនហើយបាទសម្រាប់កឡាករលេខ54ដើរកាត់ទេបាទដើរកាត់ចឹងអត់អីទេបាទចេញមកខាងក្រៅដើម្បីសម្រួលតសៃតសងលងតាគៀកបាទនឹងអាចបន្តការប្រកួតជាបន្តទៀតសម្រាប់ក្រុមធានកដាលតម្លែមកឲ្យខ្សែការពារវិញបាទថ្ងៃនេះលោកសុំមកណាដែលអត់ឃើញចូលលេងបាទថ្ងៃមុនចូលលេងព្រោះឲ្យខ្វះកលាករហើយដោយសារកលាករមកអត់គ្រប់ជាប់ភិរៈផងឲ្យផងបាទហើយលោកសុំមកណាក៏បានលើកឡើងថាកលាករដែលអត់មកលេងអត់ដែលអត់មកហាត់អត់មាននឹងមិនអាចមានឈ្មោះក្នុងការលេងទេបាទព្រោះអីអត់គ្រប់វិន័យអញ្ញាកដាលហ្វោឲ្យបាល់ហ្វ្រីគិកទៅកាន់ក្រុមបូរីរ៉ាត់ព្រោះអត់គ្រប់វិន័យតែកលាករកីឡាតែអត់គ្រប់វិន័យមិនថាកីឡាមិនថាការរៀនថាការងារតែអត់គ្រប់វិន័យគឺប្រឈមនឹងហានិភ័យខ្ពស់អញ្ចឹងលោកសុំមកណាគ្រូបង្វឹករបស់ TN កដាលបានលើកឡើងថាប្រសិនបើកលាករណាក៏ដោយបាទអត់មានមហាត់ឲ្យបានទៀងពេលវេលាទេបាទឲ្យមិនផ្ដាល់ដំណឹងឬក៏មិនជាប់ភារៈអីក៏អត់មហាត់ដែរអញ្ចឹងកលាករនោះនឹងមិនអាចមានឈ្មោះលេងទេបាទបានត្រឹមតែបំរុងតែប៉ុណ្ណោះបាទអូបាទអរគុណច្រើនសឿនដាវីតបានប្រាប់ចូលថាលេខ5តតចូលឥឡូវមកទស្សនាបាល់ហ្វ្រីគីកចូលថ្នាក់កឡាកោបាទឡងចេញទៅក្រៅវិញបានបាល់តតចេញពីជ្រុងរបស់ក្រុមបូរីរ៉ាត់លេងបានប្រមាណនាទីហើយអត់មានចូលដល់វគ្គទី2ហើយបាទវគ្គទី2នេះឈានចូលដល់10នាទីជិត10នាទីដែរបាទជិត10នាទីដែរឡើយបាល់តតចេញពីជ្រុងរបស់ក្រុមបូរីរ៉ាត់ជាថ្មីមកដងទៀតតែតមកអីបាទប៉ះចុងសក់បន្តិចប៉ះចុងសក់បន្តិចបាល់គូគិករបស់ក្រុមធានកដាលទួងឡើងមកនេះស្រឿនមកនេះរត់ស្រឿនមានរត់មួយស្មើអើហួយបាទកាត់យកបាល់បានបាទខ្សែការពាររបស់ក្រុមបូរីរ៉ាត់ឥឡូវបញ្ហារមូលក្ពើមករូបទៀតហើយបាទដូចមិនជួបដួងច័ន្ទជីវ័ននេះទេបាទដូចកីឡាករថ្មីហែដល់ឥឡូវបញ្ហារមូលសាច់ដុំឥឡូវកំពុងទៅសម្រួលបាទកំពុងតែសម្រួលតសៃតសងដើម្បីឲ្យចលនាបានប្រសើរវិញបាទនេះហើយបាទឌួងច័ន្ទជីវ័នមិញហ្នឹងហើយឌួងច័ន្ទជីវ័នហ្នឹងហើយដែលមានបញ្ហារបួសមាញ់កជើងចេញទៅក្រៅឥឡូវចូលមកវិញក៏មានបញ្ហារមូលហួនជើងរមូលសាច់ដុំអាដើរនេះហេបាទអូមិនមែនទេបាទនោះមិនមែនទេបាទមុខស្តៀងគ្នាកលាករតមុខស្តៀងគ្នានិយាយរួមកលាករបើខ្ញុំបង្កើតក្រុមខ្ញុំស្វែងរកកូនភ្លោះធ្វើកលាករមកភ្លោះ3ភ្លោះ2យកមកធ្វើកលាករឲ្យគ្រប់11នាក់ជាមួយអ្នកអធិប្បាយហើយយើងណាស់តែបាត់ដល់វិលមុខហ្មង
ស្វាយរៀងតតថ្ងៃណាបងស្វាយរៀងតតផ្ដាច់ព្រាត់ជាមួយនឹងសម្ព័ន្ធកូសណបកនៅថ្ងៃទី1ខែមិថុនាចំនឹងទិវាកុមារអន្តរជាតិតែម្ដងបាទផ្ដាច់ព្រាត់អុយ18 KMA Cup អុយ18ដូចជាការប្រកួតរដូវកាលដំបូងសម្រាប់ KMA Cup អុយ18បាទកម្ពុជាលេងល្អណាស់បាទមែនតើកម្ពុជាបាល់ទាត់កម្ពុជាជាទីកន្លែងមួយដែលគេនិយមបាល់ទាត់ដែរកម្ពុជាបើនិយាយពីអុយអុយដែលប្រកួតជំរឿក្មេងក្មេងយុវជនថ្នាលប្រកួតទូទាំងរាជធានីខេត្តកម្ពុជាដូចជាឡើងទៅដល់វគ្គពាក់កណ្ដាលដាច់ព្រាត់ផងបាទក្មេងក្មេងលេងលេងល្អហើយក្រុមជំរឿខេត្តកម្ពុជាក៏រឹតតអស់ចាតាមែនតើកម្ពុជាគឺសក្តានុពលវិស័យបាល់ទាត់នេះដូចចង់ខ្លាំងដែរចង់ខ្លាំងដែរយោមសក្តានុពលកីឡាគឺមានចេញពីខេត្ត1 1 1 1 1បើកំពុងស្ពឺបាល់ទះបាទសបូនណាស់បូនណាស់យើងនិយាយភាសាមួយម៉ាត់វៃស៊ីលុយបាទសបូនណាស់បាល់ទះហើយគេតែងតែនិយាយចេះភាសាយើងណានេះមិនមែនភាសាយើងទេអេយើងក៏យើងដែរបាទគេថាបាល់ទះជំរឿសជាតិអីលេងវាយមិនឈ្នះពួកស៊ីលុយតាមអេនិយាយពួកអញ្ចឹងដូចខុសអានេះខ្ញុំយកខ្វូតសម្ដីគេមកឲ្យណាថាវាយមិនឈ្នះអ្នកវាយស៊ីលុយតាមភូមិតាមស្រុកហ្នឹងភាសាបែបនេះគាត់និយាយហ្នឹងវាត្រូវតែវាអត់ត្រូវនិយាយទស្សនាបាល់ត្រង់នេះសិនបាទរបស់ក្រុមធានកណ្ដាលកាត់តម្លាមកឲ្យសឿមនេះរត់សឿមនេះរត់លើកចោះមកនេះបាទរៀងខ្ពស់ពេកហើយគីគីស៊ីមបាទអត់មានទេគូក្រោយថ្ងៃនេះគឺយើងមានផ្សាយតែមួយគូនឹងទេបន្ទាប់ពីចប់គូនេះហើយយើងធ្វើការផ្សាយផ្ទាល់ការចាប់ពូលបាទរបស់ក្រុម KMA Champions League ម្ដងបាទនិយាយថាអ្នកដែលកាឡាបាល់ទះជំនឿជាតិឈានចូលបាល់ទះនេះណាវាយអត់ឈ្នះក្រុមបាល់ទះស៊ីលុយតាមភូមិតាមស្រុកផងហ្នឹងដូចខ្ញុំបាននិយាយគាត់និយាយត្រូវតែអត់ត្រូវនិយាយមូលហេតុដែលវាអត់ឈ្នះបាល់ទះជំនឿជាតិគឺមានគេច្បាប់ក្បួនវិន័យនិងតិចនិចក្នុងការប្រកួតផ្សេងពីអ្នកដែលវាយនៅតាមភូមិអ្នកដែលវាយនៅតាមក្លឹបបាល់ទះបាទថាអ្នកដែលវាយតាមតារាងស៊ីលុយព្រោះអីបាល់ទះជំនឿជាតិគេមានក្បួនច្បាប់គេណែវាយម៉េចដកម៉េចត្រង់ម៉េចគេអត់ឲ្យសវិសម៉េចពេលដែលសវិសណែបរះហ្នឹងប៉ះស្អីម៉េចអីម៉េចគេឲ្យលក្ខខណ្ឌប្រមាណគេឲ្យអ្នកតាមភូមិក៏អត់មានចឹងទេគាត់ដាក់វិន័យតែខ្លួនគាត់ទេត្រូវវាយបើថាសវិសគាត់លើកអលក្ខបានថាការប៉ះស្អីអីលើកអលក្ខហើយនឹងលើកធម្មតាអ្នកភូមិខ្លះគេលើកអលក្ខបានថាចូលបាល់ថ្នល់ឲ្យគេទាញដៃមកក្រុមនេះគេបោះឡើងទៅលើជំរឿជាតិអត់ចឹងទេបាទអត់ចឹងទេលើកទះគប់សវិសម៉េចគឺគេមានក្បួនច្បាប់គេអញ្ចឹងដែលក្រុមជំរឿជាតិគាត់យកវិន័យរបស់គាត់ទៅលេងមួយខាងវាយស៊ីលុយនឹងលេងមួយឈ្នះបើគេលេងអត់ក្បាប់ច្បាប់ក្បួនហើយលេងច្បាប់ក្បួនបើយើងទម្លាប់ហើយអញ្ចឹងវាផ្ទុយគ្នាតែអញ្ចឹងបាទវាខុសពីបាល់ទាត់ព្រោះបាល់ទាត់មានថាបាល់ទាត់ជំរឿជាតិហើយបាល់ទាត់អត់ជំរឿជាតិបាទលេងទៅអត់ទេសរសើរតែបាល់ទាត់អត់មានអីវិន័យអីក្បួនច្បាប់អីផងច្រើនផងបាទមើលដូចស្តៀងតែគ្នាហ្នឹងបាទស្តៀងតែគ្នាហ្នឹងកុំឲ្យតែឈូសបើថាឈូសគាត់ថាបាល់ទាត់យើងឈូសបើថាលេងចេះមិត្តភាពចេះមានអាញាកដាលចេះឈូសហ្វោតឈូសពីណីឈូសខុសបាទហើយបើបាល់យើងលេងតាមគុលច្រាំងស្រូវវាលស្រែយើងណែបាទឈូសតអាយ៉ាស្មលគាត់មានអ្នកមានណីវាអញ្ចឹងដែរបាទទួយគ្នាអញ្ចឹងផ្លាស់ប្ដូរកឡាកោខាងក្រុមធានកដាលថាឥឡូវនេះការប្រកួតនៅក្នុងស្រុកយើងវិញការប្រកួតមានស្កេះស្កាស់ហើយពួកអីកីឡាជាលើកទី2បាល់បោះនារីបដាល់ចាប់ដើមស្អែកដែរបាល់ទាត់កំពុងធ្វើការប្រកួតនៅសាលាបាល់ទាត់ជាតិបាទីបាទបាល់បោះធ្វើឡើងថ្ងៃនេះបាល់បោះនារីបាល់បោះបរោះចប់ហើយបាល់ទះក៏ចប់ដែរបាទនៅសល់ពេលនៅសល់ការប្រកួតប្រមាណច្រើនដែរយើងធ្វើ2កីឡាឋានផ្សេងគ្នាទី1គឺយើងធ្វើនៅពហុកីឡាឋានជាតិទី2យើងធ្វើនៅកីឡាឋានមរតកដែលជោដែលជោបាទនៅដីអ្នកអង្គាលីយងផាត់បាទហើយពហុកីឡាឋានជាតិជាងនេះនៅអូឡ িম্প ិកជាងនេះបាទយើងបែងចែកជា2កីឡាឋានវាខុសពីកាលទី1ទី1យើងធ្វើតែមួយកីឡាឋានទេហើយការប្រកួតកីឡាជាតិការលើកទី1នោះហែលទឹកទៅធ្វើនៅកំពង់ចាមដែរបាទហើយឥឡូវអត់ទេយើងហែលទឹកបដាល់អីនឹងកីឡាមួយចំនួននេះធ្វើនៅពហុកីឡាឋានមរតកដីជូហើយកីឡាមួយចំនួនដូចបាល់បោះវាយសីអីណានៃថេនហ៊ីននេះធ្វើឡើងនៅភាសាសាមញ្ញហៅស្តាតអូឡ িম্প ិកឬពហុកីឡាឋានជាតិ
បាល់ទាត់ធ្វើនៅសាលាបាល់ទាត់ជាបាទីបាទបែងចែកគ្នាអញ្ចឹងងាយស្រួលក្នុងការប្រកួតហើយស៊ីហ្គេមស៊ីហ្គេមក៏យើងត្រូវដែរស៊ីហ្គេមត្រូវតែបែងចែកកលឋានដែរហើយបាទដោយត្រីអាថ្លង់នេះអាចធ្វើនៅកែបអញ្ចឹងទៅបាទព្រោះជាតំបន់មួយសក្តានុពលសម្រាប់ត្រីអាថ្លង់បាល់ទាត់ធ្វើនៅពួកលាថាមកដល់ដីជូបាទមានកលាខ្លះទៀតអាចធ្វើនៅដូចសបធនីសដូចវៃសេនីសវៃនេះអាចធ្វើនៅយើងណេះបាទអូឡាំពិកយើងណេះបាទពួកលាថាជាតិហើយប៉ុណ្ណឹងសេះហ្នឹងអត់ទាន់ដឹងទេបាទយើងនឹងព្យាយាមស្វែងរកកលាថាចែកប្រិមត្តទូទាំងនេះជួនបាទកັບចូលក្នុងរបស់ខ្សែប្រយុទ្ធបរទេសរបស់ក្រុមធានកដាលមិញនេះអត់សូវបានល្អប៉ុន្មានតែសារគាត់សម្ដៅបូតចូលតែម្ដងប្រគល់ទី1ដូច្នេះហើយចូលមិនមែនចូលថ្នាក់ចាំទីបាល់គាត់ចេញនឹកគាត់ថាបាល់ goal kick ជាខ្សែមែន goal kick កលាករតតចេញពីទីរបស់ខ្លួនកលាករតែបូរេរ៉ាត់ការតម្លាក់មកក្រោមវិញទប់បានតែសិនអូចូលអូនេះរៀងជ្រុលបាទជាប់ជើងខ្សែការពាររបស់បូរេរ៉ាត់បូរេរ៉ាត់បញ្ជូនមកជាបន្តឲ្យកីឡាករលេខ8បោះមកកដាលីបាទទម្លាក់មកឲ្យខ្សែការពារវិញជាបន្តឡើងទៅលើហើយទប់បន្តិចសិនរៀងប្របាក់បន្តិចតំបន់ត្រង់នេះដោយសារមានទឹកដក់នៅលើទីលាន KMH បាទអញ្ចឹងរៀងប្របាក់ក្នុងការបញ្ជូនបាល់ក្នុងការហុចបាល់ឲ្យគ្នាបន្តិចដោយសារតែវាតាក់នឹងទឹកបូករួមទាំងស្មៅផងបាទអកសើសម្រាប់កីឡាករបូរេរ៉ាត់ហើយក៏បានចេញទៅក្រៅបាល់បាទគីគីស៊ីមក៏ថាសម្លេងដូចអ្នកបញ្ចូលសម្លេងរឿងចិនបាទមានណាបងខ្ញុំបញ្ចូលសម្លេងមានបងបញ្ចូលសម្លេងណាបងបាទចូលសម្លេងតែកីឡាទេខ្ញុំនេះបាទកែហែមួយសិនឲ្យមកញ៉ាំទឹកអូអីញ៉ាំទឹកឲ្យបានច្រើនសុខភាពយើងវាល្អបាទដូចខ្ញុំហូបមីប្រិមត្តអ្នកជននេះយើងចូលសុខភាពនេះទៅព្រោះខ្ញុំហូបមីខ្ញុំហូបមីខ្ញុំញ៉ាំទឹកឲ្យច្រើនមូលហេតុអីដល់សារតែបាត់ជើងតូចមកវិញវាបញ្ចេញជាតិពុលបាទអញ្ចឹងខ្ញុំសូវសុខភាពខូចហើយសួរថាហេតុអីបានយើងញ៉ាំមីបើដឹងតែវាប៉ះពាល់ដល់សុខភាពហើយបាទហេតុអីបានយើងញ៉ាំមីបើដឹងតែញ៉ាំមីខូចសុខភាពខំប្រឹងញ៉ាំអីព្រោះអត់លុយអញ្ចឹងញ៉ាំមីឲ្យច្រើន TN កដាលកាត់មកណែអូយបាទស្លាយអត់តាន់ទេឡាកោបតេរបស់ TN កដាលបាទម៉ាដារ៉ាត់បាទតាម៉ាដារ៉ាត់បាទជំរាបសួរក៏ដូចជាហាយជំនួសអេដមីន09ផងបាទខ្ញុំអេដមីនកាដូប09ចូលនិវត្តហើយគាត់ចូលនិវត្តហើយបាទសតអេដមីនកាដូបហើយជំរាបជូនដល់អេដមីនកាដូបនៅក្រុមកាងារទូទួលកន្លែងគឺមានតែមួយទេបាទអត់មានថាចេញមកអេដមីនកាដូបទី2ឯណាណៃអត់មានទេបាទគឺមានថាអេដមីនកាដូបទី1ម្នាក់នឹងតែប៉ុណ្ណោះបាទអត់មានថាអេដមីនកាដូប2ឯណាអេដមីនកាដូបអងអេដមីនកាដូបដើយណាអត់មានទេគឺមានអេដមីនកាដូបតែខ្ញុំមួយទេបាទជួនម៉ាដារត់មកនឹកឃើញបាទនឹកឃើញក្លៀនកាហ្វេបាទលោកទូសនាការប្រកួតលើទីលានជាបន្តបាយអូហូស្ទឹងដល់កាហ្វេនៅទៀតការតម្លាក់បូរេរ៉ាត់អីចាស់វាយកាយមួយបាទចែកបាល់ជាបន្តតែជំហរត្រង់នេះបាទខុសគ្នាបន្តិចការយល់ចិត្តរៀងស្ទើរបាទតម្លាក់មកឲ្យលោកច័ន្ទជីវ័នលោកច័ន្ទជីវ័នបោះមកឲ្យកីឡាកររបស់ក្រុមធានកដាលបរទេសកាត់មកជ្រុលបន្តិចបាល់នេះក៏ឡងចេញទៅក្រៅចាជំរាបសួរបាទជំរាបសួរមកដល់រត់បាទបាទអូអ្នកឃើញម៉ាដារ៉តអ្នកឃើញបាទថ្ងៃស្អែកនេះបាទពឺស្នូកាប្រកួតមកប្រកួតដែរបាទប្រកួតប្រគ្រប់កាច់ទេព្រោះអីពឺស្នូកាឡើងទៅវគ្គ16ក្រុមចុងក្រោយហើយដោយក្រុងកំពូលតារាងបាទពូល B បាទក្រុងកំពូលតារាងពូល B បាទចឹងឡើងទៅដល់វគ្គវគ្គ16ក្រុមចុងក្រោយហើយស្អែកត្រូវជួបជាមួយនឹងក្រុមប្រាដឺបាទក្រុមងារបាទខ្ញុំភាំងដែរនេះបាទគេរោគមុខអេដមីន09ឲ្យលុយបាទឲ្យផ្ញើតាមខ្ញុំមកប្រាប់តែអេដមីន09ចូលនិវត្តឲ្យផ្ញើតាមអេដមីនកាដូបមកលុយនឹងទៅដល់ដៃអេដមីន09ដូចគ្នាបាទអត់មានហូបលើហូបក្រៅទេបាទតែតឡាទៅវិញនៅខ្សែការពាររបស់ករ៉មបូរេរ៉ាត់ដែលលើជាប់ជើងបាទខ្សែម្រើស្លាប់ខាងស្ដាំការទម្លាក់មកវិញរបស់ក្រុមបូរេរ៉ាត់លូកជើងឆ្កឹះហន្តិចអត់ផតទេអាញាកដាលហ្វោតខាលូកជើងជើងខោហើយឲ្យបាល់ទៅកាន់ក្រុមបូរេរ៉ាត់ជាប់ជើងបូរេរ៉ាត់ការយល់ចិត្តរបស់គ្នា
គឺថាល្អប្រសើរប៉ុន្តែមានចំណុចអែររើបន្តិចបន្តិចទេបាទអត់មានចំណុចអវិជ្ជមានច្រើនទេសម្រាប់បុរីរ៉ាត់ហើយធីអិនកដាលយើងដោយសារតែគាត់មានការផ្លាស់ប្ដូរកលាករថ្មីមួយចំនួនអញ្ចឹងការយល់ចិត្តគ្នារៀងមានភាពស្ទើរស្ទាក់បន្តិចបាទអត់តាន់ចាញ់ទេជាប់ជើងខាងបុរីរ៉ាត់កាត់ទម្លាក់មកក្រោមវិញបាល់បាល់រាបញ្ជូនចោះកដាលអត់ផុតទេខ្សែការពាររបស់ធីអិនកដាលប្លុកជាប់ក៏អូសឡើងទៅលើវិញជាបាទតទៀតបាទបញ្ជូនមកត្រង់នេះដាច់អស់មនុស្សលេងអស់ទាំងខាងធីអិនកដាលអស់ទាំងខាងបូរេរ៉ាត់សោកខ្សែការពារម្នាក់ទួងបាល់ឡើងមកលើវិញខាងបូរេរ៉ាត់ហោតែបញ្ជូនមកខាងលើជាប់ជើងខ្សែការពារបរទេសរបស់ក្រុមធីអិនកដាលកីឡាករលេខ2បាទបញ្ជូនមកបន្តឲ្យកីឡាករលេខ33បាទស្តៀងបេងកាកីឡាករ33មើលពីលើខ្ញុំគិតថាបេងកាគាត់បេងកាឥឡូវគាត់ស្គមតិចអញ្ចឹងកយ៉ាងវែងហើយកីឡាករ33កខ្លីណាស់មកបេងកាទោះស្ដី admin បានមីហើយនៅនៅទេខ្ញុំដើម្បីភាពជោគជ័យបាទរកតាមកបន្តិចក៏អត់មានដែរបាទមីហើយទឹកទុំបានមកអឹកមិញហ្នឹងបាទបន្តិចទៀតទៅ ISI ដែរបាទមកដល់រត់បាទជួបគ្នានៅនៅ ISI បាទជួបគ្នាបន្តិចទៀតបាទអញ្ចឹងកុំភ្លេចមានរបស់ផ្ញើឲ្យផ្ញើមកបាទផ្ញើមកផ្ញើមកបាទថាអីផ្ញើលុយឲ្យ009មិញហ៎បាទចាំជួបគ្នាខ្ញុំយកលុយឲ្យ009ទាំងអត់ភ្លេចសោះលុយបាទព្រោះធ្វើការរកលុយបាទភ្លេចលុយទៅចប់ហើយបាទបាល់គប់ទូសរបស់ក្រុមធានកដាលធានកដាលព្យាយាមរកក្របបាល់តាមពីក្រោយរបស់ក្រុមកពុតបាទបុរីរ៉ាត់ធានកដាលបាយឲ្យវិញបញ្ជូនមកកន្លែងកលលេខ22ស្ដាំខាងឆ្វេងបាទកាក់យកបាល់បានល្អមែនពីខាងក្រុមបូរេរ៉ាត់អត់ទាន់ផុតទេញីមួយកន្លែងកលបរទេសថាដើមបាល់បានក៏ជ្រុលជើងតត់ចេញទៅក្រៅហើយប្រិមិត្តខ្លះឆ្ងល់ថាប្រិមិត្តប្រិមិត្តដែលទស្សនាឆ្ងល់ថាប្រិមិត្តចូលខមមិនមិនចេះតែសួរ admin ហូបមីហើយនៅបាទជំរាបជូនថាតែគាត់សួរចឹងអត់ខុសទេព្រោះនៅទីចិត្តទីលាន KMH ផាកនេះអត់មានអីលក់ក្រៅពីមីទេបាទអត់មានលក់ក្រៅពីមីឆាទេបាទហើយមកហឹកមុនហូបមីឆាសឹងរងថ្ងៃមុខស្ដៀងមីហីបាទមុខវែងវែងនេះមីហីក្រុមការងារឡើយថាយកបាល់បានប៊ូសាយូទៅជើងខ្សែការពាររបស់ករមធានកដាបញ្ជូនមកជាបន្តនេះការវាយបកហើយនឹងការគ្រប់គ្រងការវាយបកការគ្រប់គ្រងបាល់ការរៀបរៀងគូបដិបាកកុំអោយចូលទៅកាន់តំបន់គូថ្នាក់របស់ខ្លួនក្រុមបូរីរ៉ាត់នេះធ្វើបានល្អណាស់បាទល្អណាស់ចោះមកត្រង់នេះក៏ល្អដែរតែអ្នកចាំទីដៃទី2ធានកដាស្លាយមកសង្គ្រោះបាល់បានទួងច័ន្ទជីវ័នជួបច័ន្ទតារាដូចច័ន្ទជីវ័នបែរច្រឡំបាទជាប់ជើងខាងធានកដាលជ្រុំតែសិនហ្វាំងមួយអោចូលទៅក្នុងកឹបបានតែសិនដាច់ចកេះលន់សូភើបាទទម្លាក់មកខាងក្រៅវិញអើយដួងច័ន្ទអាជួបច័ន្ទតារាអាដួងច័ន្ទជីវ័នអេបាទអូអត់ដឹងឆ្វេងនឹងស្ដាមសោះអញ្ចឹងបាទវល់ដល់អំវិញឈ្មោះលុយមិនសំខាន់ទេសំខាន់អត់លុយអេដមីនត្រូវបាទអត់ខុសទេភាសាមួយម៉ាត់នេះខ្ញុំគ្រប់គ្រងជានិច្ចបាទខ្ញុំជឿបាទខ្ញុំជឿថាលុយវាសំខាន់មែនអមជាបន្តគ្រប់គ្រងបានអាយ៉ាបញ្ជូនទៅនេះតាក់ទឹកជាប់ជើងបាទមីក្រោមរបស់ករមធានកដាលបញ្ជូនមកជាបន្តបាយបានបោះទីថ្ងៃនេះដាក់3រូបតែម្ដងសម្រាប់ករមធានកដាលដាក់ឲ្យយល់ជ្រៅទេពួកបោះទីចំណូលថ្មីបាទ2រូបនេះចំណូលថ្មីលេខ33ហ្នឹងដូចជាយូចាស់ភាសាដែរលេងល្អតែរត់យឺតពេកបាទជាចំណុចមួយដែរកលាកររត់ចំណុចចឹងបើនិយាយពីហាត់បាល់មើលនៅស្រុកគេយើងនិយាយស្រុកគេស្រុកយើងហាត់បាល់លុយជាអត់មានអីបាទធម្មតាធម្មតានៅស្រុកយើងនេះបាទ
បាទចំណញខ្ញុំនិយាយច្រឡំថាស្រុកយើងហាត់បាល់ធម្មតាតាមពិតស្រុកយើងក៏មានលក្ខខណ្ឌដូចជានេះហាត់ក្បួនច្បាប់ដែរមិញឥឡូវលើកទូរស័ព្ទដល់ពេលអញ្ចឹងនិយាយខុសបាទហុកចិត្តនេះបាទហាត់គេបើនិយាយពីហាត់រត់ឥឡូវទូយ៉ាងដូចកីឡាករឈិនឈឿនឈិនឈឿនកាលពីមុនយើងធ្លាប់ធ្វើការធ្វើបទសម្ភាសរបស់គាត់និយាយពីឆាជីវិតរបស់គាត់ចូលប្រឡូកក្នុងវិស័យកីឡាបាល់ទាត់នៅលើเพจទូរទស្សន៍កីឡាអនឡាញនេះជុំវិញដំណើរជីវិតរបស់គាត់ក៏ថាគាត់ហាត់មូលហេតុដែលគាត់ហាត់លឿននេះគាត់ចងកង់ឡានបាទគាត់ចងកង់ឡានគាត់រត់ហើយឈិនឈឿនមែនទទួលស្គាល់គឺជាកីឡាករដែលលឿនណាស់បាទគេដាក់រហស្សនាមគាត់ Charlie 125បាទលឿនណាស់ហើយមូលហេតុគេដាក់ Charlie គេមិនដាក់អត្រៃព្រោះគាត់ល្អិតបាទមានគាត់តូចហ៎មិនមែនសាច់គាត់ដុំអីគាត់មានតែគាត់រៀងល្អិតចឹងទៅគេហៅគាត់ Charlie 125លឿនមែនប៉ុន្តែដោយសារអីគាត់ហាត់គាត់ចងកង់ឡានពីក្រោយហើយគាត់រត់រពពពពពពយ៉ាងដែរអញ្ចឹងធ្វើឲ្យល្បឿនរបស់គាត់លឿនធម្មតានេះហើយកីឡាករបើចង់រត់លឿនទីមួយធ្វើដូចឈិនឈឿនអាចចងឆាត់យងក៏បានមែនខ្ញុំនិយាយលេងនិយាយមែនណាចងឆាត់យងឲ្យរត់បាទចងឆាត់យងឲ្យរត់ទៅបាទរត់ទៅលឿនដូចគ្នាហើយនឹងមួយទៀតរត់លើដីខ្សាច់រត់លើដីខ្សាច់រត់លើដីខ្សាច់ព្រោះអីរត់លើដីខ្សាច់ហ្នឹងក៏ជាការអំណោយផលមួយដែរបាទយើងលេងនឹងស្មៅសបនិមិត្តល្បឿនរបស់យើងលឿនព្រោះលឿននឹងខ្សាច់យើងដឹងស្រាប់ហើយលេងធម្មតាហត់បាទបើបាល់ផ្ទះក៏សិតចងដៃខ្សាច់នៅលើកំភួនជើងឲ្យលូតបាទក្រុមបូរីរ៉ាត់ធ្វើភ្ជួរភ្លៀងនៅកពតច្រើនណាស់បាទលូឡាយស្រុនបាទអរគុណច្រើនយើងបានដឹងហើយអញ្ចឹងថាក្រុមបូរីរ៉ាត់ក៏ជាក្រុមមួយលំដាប់នៅខេត្តកពតដែរបាទហើយខ្ញុំបើនិយាយណាក្រុមបូរីរ៉ាត់នេះខ្ញុំចង់ឲ្យគាត់មកចូលរួមពានរង្វាន់សម្ដេចអគ្គមហាពញាចក្រីហេងសំរិទ្ធនៅដល់កាលទី2បាទហើយបើនេះអាចមកលេង KMH Champions League ដែរដឹងល្អមើលមិនទៅបាទសៀនសម្បត្តិបាទសុស្ដីទេខានស្ដាប់សម្លេងអត់មានយូហើយបាទឥឡូវមកវិញហើយបាទមនីរត់ហើយអត់មានអាយមីសយូបាទជុំមនីរត់នេះសឿនមនីរត់អីមនីរត់ផ្សេងអាសឿនមនីរត់ដូចអត់ឃើញហ៎ដូចដោចាញ់ហ៎បាទអូនៅក្រៅខ្នងក៏ហឺបាទអាឈឿនគាត់រត់លឿនមែនអាយដលខ្ញុំបាទឈឿនឈឿនរត់លឿនណាបាទសឿននេះរត់នៅក្រោយឡើងក៏ហឺហឺនេះបាទខ្ញុំស្មានៅណាដូចចាញ់ហើយបាទហត់ដែរហើយសឿននេះរត់ប្រកួតសឹងគ្រប់ការប្រកួតជាប់ជំនឿដល់មួយអ្នករហូតបើនិយាយពីការប្រកួតមិត្តភាពហើយគាត់បច្ចុប្បន្នលេងនៅ Prader FT ហើយវគ្គ16ក្រុមចុងក្រោយនឹងចូលមកជួយក្រុម TN កណ្ដាលដែរហើយបាទ TN កណ្ដាលដែរហើយហើយការលេងនៅពានរង្វាន់សម្ដេចអគ្គមហាពញាចក្រីសំរិទ្ធដល់កាលទី1គាត់ក៏លេង ITN កណ្ដាលដែរហើយសឿននីរត់នេះលេងច្រើនណាបាទលេងច្រើនក្លឹបបាទច្រកជាប់កលៀនហើយអត់កីឡាករចេះតែប្រឹងទៅអូថាជាប់កលៀនមិនឯងជាប់ហើយបាទជាប់កលៀនអត់អីណាបងមនីរត់ក៏មកថាដាច់កលៀនជាប់កលៀនអត់អីឯងបាទកលៀនវាខុសពីកលែឡានជាប់កលែក៏អត់ទៅមុខដែរមនុស្សថាជាប់កលៀនក៏ពិបាកដែរបាទជាប់កលៀនហើមកលៀនអីនឹងដាច់កលៀនហាអាលៀកកលៀននេះសិតតែវេទនាណាអ្នកធ្លាប់អាលៀកកលៀនមិនដឹងបាទដើរលើជើងកាងអញ្ចឹងមើលទៅរំភូមិគេវិញគេរឿងទេបាទមកជើងជាប់កលៀនបាទទប់ម៉ាន់តិចបាទផុតមិនផុតផុតមិនផុតខ្សែការពារសង្គ្រោះបានជាប់ជើងបុរីតែអាញាកដាល់ហ្វូនបាទនៅថៃរត់ដាក់ឆាត់យងបាទនៅថៃដាក់ឆាត់យងហើយនៅសាលាតម្រង់ទឹះពួកម៉ែអូនម៉ែស្គាល់ហើយសាលាតម្រង់ទឹះបច្ចុប្បន្ននេះគឺមានការហ្វឹកហាត់បាល់ទាត់ដែរបាទសាលាតម្រង់ទឹះបើយើងនិយាយនៅព្រះវិហារសៀមរាបនេះមានអស់ហើយបាទនៅរាជធានីភ្នំពេញនេះដល់អត់ទាន់ឃើញសាលាតម្រង់ទឹះអនាគតគេទៅធ្វើនៅ25ខេត្តក្រុងគេកសាងសាលាតម្រង់ទឹះធ្វើលើ25ខេត្តក្រុងដូចជាមានហ្វឹកហាត់កីឡាបាល់ទាត់ទីនោះហើយសាលាតម្រង់ទឹះនេះហើយគឺរត់ដាក់ឆាត់យងនឹងឯងបាទបាទណាឌិនវត្តវតនៈក៏ថាមនីរត់រីងអត់បាទមនីរត់បាទពងជាប់កលៀនហើយបងអើយបែបរីងកើតទេបាទហើយរីងមន់តាក់តងអីនឹងកលៀនតាក់តងអីនឹងកលៀនប៉ះបកូលភ្លើងណោះអាបកូលសំណាញ់ណោះបាទបើហ្វ្រីគីករបស់ក្រុមបូរីរ៉ាត់មិញនេះកីឡាករបូរីរ៉ាត់ភាគច្រើនជាកីឡាករជំនឿខាត់កពតបាទអរគុណច្រើនហើយឡាយស៊ុនបាទឡាយស្រុតដូចជានៅខាងកពតដែរបាទបាត់ idol TN លេខ9បាត់គាត់ឈឺបាទគាត់ឈឺមិញប្រិមិត្តយើងគាត់ប្រាប់ថាគាត់ឈឺបាទចងខ្សែស្បែកជើងជូនក្រុមនេះសិនអាចជូនអ្នកចាំទីគេសួរថាមូលហេតុបងអ្នកចាំទីខ្ជិលមិញមិនបើរបូតខ្សែស្បែកជើងមិនចងខ្លួនឯងឲ្យគេចងឲ្យជួបគ្នាពាក់ស្រោមដៃបាទឡាយតដោះហើយចងរាប់ម៉ោងបាត់ហើយបាទអាហ្នឹងវាមានជំនួសដែរមិនគួរឆ្ងល់
ឲ្យបញ្ជូនមកនេះតបបានតិចសិនចាហើយអេដមីនសុខសប្បាយទេទឹកសុភ័ក្របាទនិយាយពីហឹងសុខនោះខ្ញុំដូចមិនសូវខាតប្រមាណទេបាទសុខឡើងចង់មកតោនហ្នឹងបាទអត់សូវជាកាលទុកបុកមនិញអីទេកាលទុកខ្លាចមុខជាប់ព្រោះមុខពងថ្ងៃកំពុងតែចាស់ហ៎វាមុខជាប់ទៀតជាប់បដោយជាប់បដោយតែម្ដងបាទបាល់ជាប់ជើងខាងក្រុមបូរេរ៉ាត់បាទបូរេរ៉ាត់ចូលដល់វគ្គទាំងវគ្គទី2វគ្គទី1បូរេរ៉ាត់មានការគ្រប់គ្រងបាល់ច្រើនហើយទម្រង់របស់បូរេរ៉ាត់នេះឃើញថាល្អបានថាល្អវាមានល្អណាស់ល្អណាស់វើយមាន3ហ្នឹងបាទតែបើយើងនិយាយហ្នឹងមានល្អបងគួរល្អបងគួរល្អណាស់វើយអាណែបាទមានច្រើនអញ្ចឹងអញ្ចឹងក្រុមនេះនៅស្ថិតក្នុងលំដាប់ល្អណាស់សម្រាប់ខ្ញុំបាទបាទបងនៅកពតបាទឡាយស្រុននៅកពតណែរដាត់លះមកជាបន្តទប់បានតែសិនជាប់ជើងខាងបូរេដាត់ចោះមកត្រង់នេះបាទប៉ះខ្សែការពាររលូនធម្មតាបាទរលូនធម្មតាអត់អីផងបាទមុខជួមតប៉ែកជួយបានអឹងលីគាត់ថាមុខជួមតប៉ែកជួយបានបាទហើយតប៉ែកណាមកជួយមុខជួមណាបាទមុខជួមតយើងនេះហ្នឹងអេដមីនថ្ងៃឆេមពៀនលីកបានសុបឬក៏មីបាទអត់មានបានអីទេបាទមីក៏អត់សុបក៏អត់ដែរព្រោះអត់បានស្រួលអត់បានទាំងមើលបាល់ទៀតបាទសុបក៏អត់មីក៏អត់បាល់ក៏អត់បានមើលទៀតបាទគ្រាន់តែដាក់ដល់ខ្នើយភ្លឹងលក់ស្អាតបានបងអត់មានអ្នកណាគេមករញ៉េរញ៉ៃអីបានទេបាទអសិស័យប្រិមិត្តផងបាទសុំពេលបន្តិចសិនបាទរៀងអខាននៃការអធិប្បាយបន្តិចបាទសុំពេលបន្តិចសិនបាទបាទទស្សនាជាបន្តសម្រាប់ការប្រកួតរបស់យើងនៅទីលាន KMH Park ចោះមកត្រង់នេះជាបន្តទៀតអូចូលមកមួយជើងស្ដាំណែហើបាទតតចេញបាទពីនាទីទីម៉ានហើយបងបាទការប្រគួនចូលនាទីទី70ហើយបាទបូរេរ៉ាត់វិន slow ម៉េះឥឡូវលេខអីណាការធម្មតាម្ចាស់ក្លឹបបូរេរ៉ាត់ពាក់អាវលេខ39អូបាទបងប្រុស39ណាអរិគាត់ទុំផ្លាស់បដូរចាញ់មិញនេះនេះបាទឃើញគាត់ចូលលេងបានមកប្រុចទេតាមិញបាទបងឡាយស្រុនប
បាទកែហែមួយជាប់ជើងខ្សែការពាររបស់ក្រុមធានកដាលបញ្ជូនមកជាបន្តឲ្យស្លាវខាងស្ដាំអូមកតិចបញ្ជូនមកកឡាកល22ទប់បាល់ត្រង់នេះខោរត់ទៅអត់ទាន់ទេបាទអាញាកដាលហ្វោតបាល់មិញនេះរត់មកចឹងរៀងខុសបន្តិចបាទតែក៏ត្រូវដែរដើម្បីគាត់ជួយក្រុមធម្មតាតាគេនឹងយើងមែនថាអេចង់នេះបើអត់បើថាលេងគេថាចេះដូចរ៉ាម៉ូសនិយាយណាបាទគាត់ថាលេងបើថាលេងបាល់ក៏កីឡាថាលេងបាល់អត់ឲ្យប៉ះគ្នាមែនដូចហែលទឹកណាបាទហែលទឹកគេមានម៉ាឡាញលេងមានប៉ះគ្នាអីដល់ពេលបាល់លេងទីលានមួយគ្នា22នាក់បាល់មួយតដើមគ្នា22នាក់រឿងអីអត់មានប៉ះនឹងគេបាទរមរមគាត់និយាយចឹងណាបាទខ្ញុំនិយាយតាមគាត់ទេណាជូនជាបន្តឲ្យកីឡាករលេខ74របស់ក្រុមធានកដាលអាកັບណែដាច់1ដាច់2ដាច់3អូចូលទៅជាបន្តទៀតហើយការទម្លាក់មកត្រង់នេះល្អណាស់ធានកដាលអត់បានតន់តតទេជ្រុំតែសិនអ្នកជាបន្តបញ្ជូនមកក្រោមវិញក្រុមធានកដាលលើកចូលមកក្នុងយ៉ាអូហូយបាទបាល់នេះមិញសល់ម្នាក់ទៀតមិញបើអត់បាំងម្នាក់នឹងអាចមានឱកាសរកគ្រាប់បាល់តាមស្មើអត់តន់តាណាផតទីលេងនៅតបូលទូករបស់ក្រុមបូរេរ៉ាសិនចោះមកត្រង់ណែលើកចូលក្នុងឬក៏អត់លើកចូលក្នុងឬក៏អត់មកជើងសុទ្ធឲ្យខ្លួនឯងសល់មកជើងទេណាប៉ះផលទៅថែមមួយទៀតអត់ទៀតបាទអ្នកចាំទីចេញមកសង្គ្រោះតន់គាត់មកចាស់ក្លឹបផងនិងកីឡាករផងអូបាទអរគុណច្រើនបងឡាយស្រុនបាទបាទមែនតើល្អបាទខ្ញុំបើមានលុយគាត់បង្កើតក្រុមបាល់ទាត់មួយបង្កើតទីលានបាល់ទាត់អូអត់លុយវាដឹងធ្វើម៉េចយាយយ៉ាងណាមកជីវិតនេះបើអត់ជាឆ្ងាយពីកីឡាទេមើលទៅនេះបាទអត់ជាឆ្ងាយពីកីឡាទេបើអាចនិយាយថាបើខ្ញុំខ្លាចជាអ្នកមានអាចខ្លាចជាអ្នកមានតាមរយៈកីឡាបាទសួរថាហេតុអីបានខ្លាចជាអ្នកមានតាមរយៈកីឡាឧទាហរណ៍ថាសុកសុកតាបាទមានក្រុមហ៊ុនណាមួយថាអេឥឡូវនេះបាទក្រុមការងារទទួលកលានឡាញធ្វើការនេះល្អណាស់ការផ្សាយផ្ទាល់អីណានៃបច្ចេកទេសសម្ដែងរូបភាពច្បាស់ល្អឥឡូវខ្ញុំចង់ឲ្យទូទូកលាអនឡាញបើកទូទូមួយហ្មងបើកទូទូកលាស្រុកខ្មែរមួយហ្មងបាទឥឡូវឲ្យអេដមីនអេដមីនកដោប្រាក់ខែមួយខែ3000ណាបាទអត់មានបាច់ធ្វើអីទេនៅចាំមើលទូទូកលាហ្នឹងឲ្យចាំអត្ថាធិប្បាយទៅដែរហើយរឿងអីខ្ញុំអត់មានទេមួយខែ3000ខ្លួនមួយមួយខែចាយផុតតែ500សល់2500ដាក់ធនាគារដាក់បានតែមួយឆ្នាំដាក់បានមួយឆ្នាំ2005 25000បាទយើងផាត់តែ2ខែនោះចោល5000តិច20000 30000 30000យើងថ្ងៃមានយើងចាំតាស៊ីការប្រាក់វិធានាគេខ្លាចជំនះមានបាទដូចចៅចាក់ស្មុកយងដូចចៅចាក់ស្មុកយងបាទតែមែនតើកូនម្ដងគឺចង់បាទចង់ឲ្យមានទូទូកីឡាត្បិតយើងមិនបានជាស្ថាបនិកយើងមិនបាននឹងចូលដៃចូលជើងបើក៏បានឃើញឲ្យមានទូទូកីឡាមួយក៏សប្បាយចិត្តដែរអារម្មណ៍ពេលនេះបាទអត់មានអីចង់ឲ្យក្រៅពីនេះទៀតទេតាចង់បានតែប៉ុណ្្នឹងបាទហើយបើថាឯងក្រុមការងារឥឡូវទៅកាមេរ៉ាបច្ចេកទេសមើលដូចទូចពេកឥឡូវចង់បានក្រុមការងារមួយធីមទៅមកទូទូកីឡាឡាញទៅមួយធីមហ្នឹងអីវ៉ាន់ខ្ញុំទិញបន្ថែមបាទទិញឲ្យល្អល្អដាក់ហ្មងបាទអញ្ចឹងរឿងអីយើងបាទថាបាត់ពិសោធន៍យើងសម្រាប់ការផ្សាយផ្ទាល់ក្រុមការងារកាន់កាមេរ៉ាត្បិតមិនមែនពួកគាត់ជាអាជីពមិនបានរៀនសូត្រពីណាពីមួយមកប៉ុន្តែគាត់ធ្លាប់មើលកីឡាអ្នកដែលធ្វើការទូទូកីឡាអនឡាញបច្ចុប្បន្ននេះសិតតែជាអ្នកស្រឡាញ់កីឡាហើយបានគាត់មកប្រឡូកក្នុងវិស័យនេះបើសិនជាអ្នកអត់ស្រឡាញ់កីឡាទេអ្នកអត់ចូលចិត្តកីឡាទេធ្វើការងារកីឡាអត់កើតទេកីឡានិងសិល្បៈគឺខុសពីការងារសង្គមបាទហេតុអីបាទខ្ញុំថាខុសពីការងារសង្គមការងារសង្គមអ្នកមិនចូលចិត្តសង្គមក៏អាចធ្វើការងារសង្គមបានដែរហើយក៏អាចធ្វើទៅត្រូវបានដែរប៉ុន្តែអ្នកដែលសិល្បៈអ្នកកីឡាបើសិនជាអត់ចូលចិត្តកីឡាអត់ចូលចិត្តសិល្បៈឲ្យធ្វើការងារសិល្បៈនិងការងារកីឡាអត់ចេញទេបាទអត់ចេញទេធ្វើការងារកីឡាអត់ចេញទេបាទអញ្ចឹងក្រុមការងាររបស់យើងដុតដៃដុតជើងបាទព្យាយាមតស៊ូមកដល់ពេលបច្ចុប្បន្ននៃការចេញពីការស្រឡាញ់កីឡាបាទដោយសារតែយើងចូលចិត្តយើងស្រឡាញ់យើងពេញចិត្តក្នុងការងាររបស់យើងទើបយើងអាចធ្វើវាមកដល់ពេលបច្ចុប្បន្ននេះត្រឡប់មកវិញយើងក៏អត់ភ្លេចដែរបាទការដើមឡើយហេតុអីក៏យើងតស៊ូមកដល់បច្ចុប្បន្នបាទយើងតស៊ូមកដល់បច្ចុប្បន្នពីមុនមកយើងដឹងហើយបាទអ្នកដែលគ្រប់គ្រងអ្នកដែលទស្សនាការផ្សាយផ្ទាល់របស់យើងពីមុនមកបាទយើងពីមុនមកស្រឡាញ់កីឡាពេកបាទចង់ធ្វើម៉េចឲ្យវាមានការផ្សាយផ្ទាល់ហ្នឹងព្រោះអីអាចនិយាយថាការផ្សាយផ្ទាល់នៅលើ page Facebook ការផ្សាយផ្ទាល់លើ page Facebook នេះអាចនិយាយទូទូកីឡាអនឡាញចេញមុនហើយបាទអាចនិយាយទូទូកីឡាអនឡាញចេញមុនហ្នឹងគឺថាមុន
ក្នុងសម្រាប់ការផ្សាយផ្ទាល់មុនសម្រាប់ការផ្សាយផ្ទាល់កីឡានៅលើ Facebook យើងអត់និយាយការផ្សាយផ្ទាល់រឿងអីមានច្រើនហើយបាទការផ្សាយផ្ទាល់រឿងការផ្សាយផ្ទាល់លក់រំលែកអំពាក់អីនេះមានហើយបាទហើយយើងកាត់ចេញមក Sovendy បាទកាមេរ៉ាថតរូបសិលឹកយើងនឹងយកមកឡាយងាកដាច់ងាកដាច់ងាកដាច់បាទប៉ុន្តែដែលកាត់ចេញពីការស្រឡាញ់បាទកាត់ចេញពីការស្រឡាញ់និងខិតខំប្រឹងប្រែងរបស់យើងបាទទើបបានបាទការឧបត្ថម្ភធំបាទការឧបត្ថម្ភធំនឹងជួយបាទនឹងជួយដល់ក្រុមការងាររបស់យើងគឺក្រុមហ៊ុនសាជីវកម្មពឹស្នកាអន្តរជាតិបាទដែលលោកសុកសធិរាជាអគ្គនាយកផ្ទាល់នោះបានជួយដល់ក្រុមការងាររបស់យើងតាំងពីសំភារៈតាំងពីអីលហោទើបយើងអាចវិវត្តខ្លួនបាទមានរូបភាពល្អទើបយើងអាចវិវត្តខ្លួនមានសម្លេងល្អមិនថាសម្លេងល្អសម្លេងព្រោះខ្ញុំនិយាយទៅព្រោះប៉ុណ្ណឹងហើយបាទដល់ពេលឧបករណ៍យើងអត់ទំនើបអត់ល្អទៀតឮង៉ែវដូចគ្នាហ្នឹងបាទដោយសារតែឧបករណ៍យើងទំនើបអីទំនើបចឹងទៅបាទទោះបីវាមិនបានកម្រិតទូរទស្សន៍ប៉ុន្តែយើងអាចនៅមធ្យមណាយើងអាចបានថាយើងល្អក្នុងយើងនៅមធ្យមក្នុងចំណោមអ្នកខ្លាំងបច្ចុប្បន្ននេះបើយើងនិយាយអ្នកខ្លាំងទូរទស្សន៍ហើយអញ្ចឹងក៏បានការជួយជ្រោមជ្រែងការឧបត្ថម្ភការផ្ដល់នៅទំនុកចិត្តការដែលឃើញអាណិតការអាណិតស្រឡាញ់និងការខិតខំប្រឹងប្រែងរបស់យើងគាត់ក៏ជួយសម្ភារៈមួយចំនួនហើយយើងមិនជារួមគឺថាឲ្យតែសម្លឹងឃើញកាមេរ៉ាអត់ភ្លេចសុតហ្មងបាទឲ្យអត់ភ្លេចសុតហ្មងគឺនឹកឃើញជានិច្ចតែម្ដងសម្រាប់ក្រុមហ៊ុនសាជីវកម្មពឹស្នកាអន្តរជាតិហើយនិយាយត្រង់ឲ្យទៅទិញមានលុយណាបាទឡងចូល10000ជាង10000ដុល្លារជាង20000ហើយហ្នឹងបាទថ្លៃដែរអញ្ចឹងបានគាត់ជួយនេះហើយបាទហើយបានគាត់ជួយនឹងហើយបានយើងចេះតែរកមកផ្ទប់មកផ្ទប់ដើម្បីវិវត្តខ្លួនឲ្យល្អប្រសើរដើម្បីស្វែងរកបានថាគាត់ផ្ដល់ជាឧបករណ៍សម្រាប់យើងបានណែមកក្របតាមបាទពីក្រោយក្រុមបូរីរ៉ាត់តាបាល់មិញល្អបាទល្អល្អល្អណាស់បាទល្អណាស់តម្រងការចាប់ផ្លាតទីអ្នកចាំទីបាទចាំទីមិញគាត់ចាប់ផ្លាតដល់ពេលអញ្ចឹងឡងមកវិញមកជើងនេះល្មមបាទមកជើងនេះល្មមដល់ណាហើយខ្ញុំនេះបានថាដល់រឿងបានឧបករណ៍ដល់ពេលយើងបានហើយយើងខិតខំប្រឹងប្រែងបាទខិតខំប្រឹងប្រែងរកអ្វីដែលប្លែករកអ្វីដែលថ្មីសលេងឯស្ដាប់ទៅយើងដាក់ដូចរ៉ែរ៉ែអញ្ចឹងត្រូវធ្វើមិនឲ្យសលេងល្អរូបភាពត្រូវធ្វើមិនឲ្យច្បាស់ផ្សាយធ្វើមិនឲ្យវារលូនងាយស្រួលដល់អញ្ចឹងបាទយើងសិក្សាបន្តបន្តយើងជឿជាក់ថាយើងនឹងវិវត្តទៅមុខបន្តទៀតបាទសម្រាប់វិស័យកីឡានេះដើម្បីបំរើអារម្មណ៍ប្រិយមិត្តទស្សនិកជនយើងបានទស្សនានៅការផ្សាយផ្ទាល់ឲ្យកាន់តែជក់ចិត្តមានការសំណូមពរជាច្រើនសម្រាប់រូបភាពយឺតឲ្យយើងធ្វើរូបភាពយឺតហើយយើងនឹងធ្វើដែរយើងនឹងធ្វើប៉ុន្តែគ្រាន់តែក្នុងពេលឆាប់ឆាប់មែនពេលបច្ចុប្បន្នបាទបែរថាអនាគតបាទបាទជាស្រ័យប្រិមត្តផងបាទរឿងរអារអួលបញ្ហាអ៊ីនធឺណិតបន្តិចដោយសារតែនៅនេះមេឃស្ទុំបាទហើយដូចចង់ភ្លៀងទៅអញ្ចឹងមិនដឹងសេវាអ៊ីនធឺណិតរៀងធ្វើទុកតិចហើយយកដឹងឯងអាត្មានេះបាទតាផ្លូវចៀតមនុស្សច្រើនសេវាអ៊ីនធឺណិតក៏កាន់តែបបាក់ដែរមកក្របពីប្រធានក្រុមបូរីរ៉ាត់បាទរំលងអ្នកចាំទីបាទអ្នកចាំទីដៃទី2របស់ធានកដាលចេញមកមិញនេះការសម្រេចចិត្តរបស់គាត់គាត់គិតថាត្រូវប៉ុន្តែអ្នកដែលគិតថាត្រូវពិតប្រកបនោះគឺថាក្រុមបូរីរ៉ាត់ឯហែងតារោបានគ្រាប់ទី2បន្ទាប់ពីមានការតានស្មើពីក្រុមTN កដាលបាទប្រធានក្រុមរបស់បូរីរ៉ាត់រកបានបន្ថែមមកគ្រាប់ទៀតជួយក្រុមតប់និយាយដើមភ្លៀងហើយមកល្មមបាទបងប្រសពបាទលាហាលាហួនដែរអូននិយាយដើមភ្លៀងហើយមកមើលមកមើលបាទប្រធានក្រុមក៏សប្បាយចិត្តធម្មតាទេបាទតតចូលហើយអត់បាយចិត្តមិនកើតបាទបាទឥឡូវនេះផ្លាស់ប្ដូរអ្នកចាំទីហើយបាទអ្នកចាំទីដៃទី3របស់ក្រុមធានកដាកលាករលេខ74ចូលទៅចំនួនអ្នកចាំទីហើយអ្នកចាំទីចេញមកក្រៅវិញ
ថាអត់អីទេអ្នកចាំទីថាអត់អីទេអាចបន្តការប្រកួតបានដូច្នេះហើយលេងជាបន្តទៀតអត់មានបញ្ហាទឹស្មោទេបាទហើយរៀងល្ងឹតទៀតអធិស្ឋានពួកម៉ែបងប្អូនផងដោយសារតែទីលានចាប់ដើមងឹតហើយបាទទីលានចាប់ដើមងឹតហើយអញ្ចឹងក៏យើងងឹតតាមនឹងដែរបាទយើងខ្វះពន្លឺបន្តិចដោយសារតែមេឃសន្ទុំផងទីលានងឹតផងអញ្ចឹងក៏ងឹតដែរទៅបាទទៅមកជាបន្តជាប់ជើងបូរីរ៉ាត់ធីអិនកដាលបាទបូរីរ៉ាត់កាត់បានជន់ជើងទីអាញាកដាលហ្វោតហើយមែនជើងបំណងគាត់ទៅមែនបំណងឲ្យដល់សារតែគាត់ទៅដដើមបាល់ឲ្យពេលអញ្ចឹងផ្ទុចកែងជើងបាទតិចទៅបាទបាទបាទប្រិមត្តទេនិកជនត្រឡប់មកជួបរឿងស្ងាត់តិចដល់សារមិញភ្លៀងដល់ពេលយើងរឿងសំភារៈបន្តិចកលែកមកមើលលើទីលានរបស់យើងវិញគិតមកទល់មិញនេះគឺរដ្ឋផលបូរីរ៉ាត់រកបាន2គ្រាប់ហើយបូរីរ៉ាត់នេះគឺយើងឃើញថាក្រមដែលយើងអត់ដែរឃើញទេបាទក្រមបើនិយាយពីស្រាប់ខ្ញុំឃើញថាអូយបាទតែតមកគ្រាប់នេះអត់ចំគោដៅយេតាប់សម្រាប់ខ្ញុំថ្មីជ្រើងហើយបាទក្រុមបូរីរ៉ាត់ឯងប៉ុន្តែសម្រាប់ថ្មីមែនហើយខ្ញុំឆ្លោះអធិប្បាយបាល់ច្រើនបាទអញ្ចឹងខ្ញុំឃើញថាក្រុមបូរីរ៉ាត់ជាក្រុមមួយដែលលេចធ្លោមែនបាទយើងឃើញថាលេងជាមួយក្រុម TN កណ្ដាលហើយជាក្រុមមួយលំដាប់នៅពានពាក់កណ្ដាលអាជីពហើយបាទដល់ពេលសលឹងមកឃើញក្រុមបូរីរ៉ាត់នេះទៀតគឺជាក្រុមមួយដែលខ្លាំងដែរបាទបាទជាក្រុមមួយដែលខ្លាំងដែរបាទដែលមានឋានៈដឹកនាំបាទគឺកីឡាករលេខ39នេះបាញ់មិញនេះខ្ញុំភ្លេចឈ្មោះគាត់បាត់បាទភ្លេចឈ្មោះគាត់បាត់ហើយបាទកីឡាករលេខ39បាទដែលគាត់ជាឋានៈដឹកនាំក្រុមមួយនេះតាមដំណឹងមកគឺក្រុមមួយនេះគឺជាក្រុមជុំដែលជាក្រុមមួយដែលមានឈ្មោះបោះសម្ដែងនៅខេត្តកំពតមានឈ្មោះបោះសម្ដែងនៅខេត្តកំពតហើយជាក្រុមមួយដែលចំណាយលុយបានថាគាត់ធ្វើមកគឺស្តង់ដារល្អតែម្ដងបាទបើប្រៀបធៀបមួយក្រុមធានកណ្ដាលគឺបាទដូចគ្នាបាទគឺដូចគ្នាបែរថាធានកដាលគាត់ចំណាយបាទដើមទុនក្នុងការបង្កើតក្រុមបាទពង្រឹងសមត្ថភាពកីឡាករមានអាហារហូបចុកមានអីចឹងទៅមានថវិកាក្នុងការហ្វឹកហាត់អីចឹងទៅក្រុមអូរ៉េរ៉ាត់ក៏ដូចគ្នាជាក្រុមមួយដែលចំណាយថវិកាច្រើនសម្រាប់ក្រុមហើយសូមជំរាបជូនដល់ក្រុមអូរ៉េរ៉ាត់នេះគឺទើបតែបានគឺជាជើងឯកបាទពាន7មករានៅខេត្តកំពតជើងឯកពាន7មករានៅខេត្តកំពតហើយក៏ទៅតែលើកពៀននៅខេត្តសៀមរាបហើយបានថាទៅលេងទឹកដីគេនឹងឈ្នះបានជើងឯកពៀននៅខេត្តសៀមរាបមួយទៀតអញ្ចឹងគ្រាន់តែស្ដាប់ background តិចទៅក៏ដឹងថាក្រុមបូរីរ៉ាត់នេះគឺជាក្រុមមួយដែលល្អណាស់បាទហើយឃើញតែទម្រង់លេងមិនមែនខ្ញុំនិយាយឲ្យប្រិមត្តទេនិកជនគឺបានឃើញហើយទម្រង់លេងរបស់ក្រុមបូរីរ៉ាត់គឺថាទម្រង់បែបនេះគាត់ការលេងរបស់គាត់យល់ចិត្តគ្នាដូចខ្ញុំបាននិយាយពីខាងដើមអញ្ចឹងគាត់លេងល្អប៉ុន្តែគាត់មាន error មួយចំណុចឯដីសារតែប្លែកទីលានបាទហើយនឹងបញ្ហាអាកាសធាតុផងបាទបញ្ហាអាកាសធាតុអញ្ចឹងផ្ទុយមកវិញបបិនហ្នឹងគឺល្អហើយហើយខ្ញុំជឿជាក់ថាក្រុមនេះនឹងចូលរួមលេងក្នុងពានរង្វាន់សម្ដេចអគ្គមហាភិញាចក្រីហេងសំរិនរដូវកាលទី2មុនគឺយើងមានដែរកាលរដូវកាលទី1យើងមានខាត់កពតដែរបាទប៉ុន្តែគឺជាក្រុមស្នងការខាត់កពតប៉ុន្តែខ្ញុំជឿជាក់ថាលើកនេះគឺជាក្រុមដែលគឺជាក្រុមបូរីរ៉ាត់នេះឯងបាទគឺជាក្រុមបូរីរ៉ាត់នេះឯងដែលមានឋានៈដឹកនាំបាទគឺកីឡាករលេខ39កំពុងលើកដៃពីចម្ងាយនោះបាទកំពុងលើកដៃពីចម្ងាយនោះគឺគាត់ហ្នឹងហើយជាអ្នកដឹកនាំក្លឹបបាទគាត់ជាម្ចាស់ក្លឹបហើយក៏ជាកីឡាករដែរហើយគាត់ចំណាយធនធានផ្ទាល់ខ្លួនលុយអាប៉ៅផ្ទាល់ខ្លួនដើម្បីជួយដល់ក្រុមបាទធនធានផ្ទាល់ខ្លួនថាវិការផ្ទាល់ខ្លួនដើម្បីជួយដល់ក្រុមសម្រាប់ការប្រកួត
សម្រាប់ការប្រគួតនេះគឺគាត់ចំណាយថាវាកើតចេញពីការស្រឡាញ់បាទនេះគឺជាអាដាមទុលនាងបាទទីប្រឹក្សាផ្ទាល់សម្ដេចអគ្គមហាប្រជាចក្រីហេងសំរិនហើយក៏ជាថ្នាក់ដឹកនាំក្រុមធានកដាលដែរកំពុងជជែកពិភាក្សាគ្នាជាមួយប្រធានក្លឹបតជែកនេះមួយប្រធានក្លឹបបាទខ្ញុំចង់និយាយ background តិចតកតងទៅនឹងក្រុមបូរីរ៉ាត់នេះដែលសារប្រិមត្តទូតអ្នកជួនគាត់ឆ្ងល់បាទបូរីរ៉ាត់គឺជាក្រុមមួយដែលខ្លាំងនៅខេត្តកំពតកីឡាករមួយចំនួនគឺជាកីឡាករជំនឿខេត្តកំពតបានថាជំនឿខេត្តកំពតធ្វើការប្រកួតគឺយកកីឡាករពីបូរីរ៉ាត់នេះទៅទេបាទបូរីរ៉ាត់នេះទៅទេអញ្ចឹងជាជើងឯកនៅខេត្តកំពតមករដូវកាលហើយហើយក៏ជាជើងឯកនៅខេត្តសៀមរាបដែរបាទអញ្ចឹងជាក្រុមមួយដែលល្អហើយជឿជាក់ថាក្រុមនេះនឹងអាចមកចូលប្រឡូកប្រជែងជាមួយនឹងក្រុមដែលនៅរាជធានីភ្នំពេញបន្តបន្ទាប់ទៀតបាទដូចជាពានរង្វាន់សម្ដេចអគ្គមហាប្រជាជាតិក្រេហេសំរិនដែលយើងនឹងធ្វើឡើងនៅចុងខែ7ចុងខែ8ចុងខែ8ដើមខែ9បាទពានរង្វាន់ KMA Champions League នៅរដូវកាលក្រោយនេះបាទអរគុណច្រើនបាទប្រិមត្តទូតអ្នកជួន background តកតងនឹងក្រុមអូរ៉េរ៉ាត់ក៏ដូចជាតកតងក្រុមធានកដាដែលប្រិមត្តយើងមានចងល់ហើយខ្ញុំបានជំរាបជូនទៅនេះគឺចាប់តែប៉ុណ្ណេះហើយហើយការប្រកួតរបស់យើងក៏ឈានមកដល់ការប្រកួតយើងក៏ឈានដល់ទីបញ្ចប់ដែរគឺក្រុមអូរ៉េរ៉ាត់បានយកឈ្នះក្រុម TN កណ្ដាលលទ្ធផល2-0បាទក្រុមមកដែលមានមូលដ្ឋាននៅខេត្តកពតបានយកឈ្នះក្រុមដែលមានមូលដ្ឋាននៅខេត្តកណ្ដាលលទ្ធផល2-0បាទខន្តាជាស្រ័យរាល់ពាក្យពេចអត្ថាធិប្បាយបើមានត្រង់ណាលឹះលួសខ្វះខាតមិនស្អាតមិនស្អំផនច្រឡំត្រង់ចំណុចណាមួយក៏សូមអធិស្ឋានឲ្យខ្ញុំបាទអេដមីនកដោបផងហើយបញ្ហាបច្ចេកទេសបញ្ហាអ៊ីនធឺណិតនេះក៏សូមអធិស្ឋានម្ដងជា2ដងដោយសារតែអាកាសធាតុផងឲ្យផងស្ទើរទៅក៏ធ្វើឲ្យអាក់រអួលត្រឡប់មកជួបគ្នានៅថ្ងៃស្អែកការប្រកួតរវាងក្រុមពឹសណកាដែលជាខាដាការប្រកួតក្នុងពូល D ដែលបញ្ចប់ការប្រកួតដណ្ដើមបន្ទុកក្នុងពូលបាទឈានទៅដល់ការប្រកួតវគ្គ16ក្រុមចុងក្រោយយើងស្អែកនេះក៏មានការផ្សាយផ្ទាល់ហើយតិចទៀតនេះយើងនឹងមានការផ្សាយផ្ទាល់ការចាប់ពូលបាទការចាប់ក្រុមបាទរវាងក្រុមធនៅឯអอฟហ្វិសរបស់ ISI ដែរយើងនឹងជួបគ្នានៅបន្តិចទៀតនេះគណៈនេះក្រុមការងារទូទៅកលាអនឡាញសូមអរគុណនិងជម្រាបលាត្រឹមតែប៉ុណ្ណេះបាទ